បាទអរុនសួស្ដីហ្នឹងហើយថ្ងៃនេះចង់និយាយបន្តិចដើម្បីបន្ធូរអារម្មណ៍ហើយក៏ជាផ្នែកមួយនៃចំណេះដឹងក្នុងការចិញ្ចឹមបង្កងអូសាលីឬក៏បង្កងគេថា lobster crayfish ទឹកសាបហ្នឹងហើយមានឃើញកូនបង្កងក៏វានៅក្នុងហ្នឹងតាមកពិត1ម៉ែត្រការ៉េយើងអាចដាក់បានរហូតទៅដល់30ក្បាលក៏បានដែរក៏ប៉ុន្តែដែលយើងរៀនចិញ្ចឹមនៅក្នុងអាំងស៊ីម៉ងឬក៏ថង់ផ្លាស្ទិកនេះអាំងស៊ីម៉ងនេះណាបាទវាមានសារាយសម្រាប់ឲ្យវាឡើងតោងស៊ីទៅហើយនេះថង់ផ្លាស្ទិកយើងចិញ្ចឹមនៅក្នុងថង់ផ្លាស្ទិកឬក៏អាំងស៊ីម៉ងយើងមិនអាចចិញ្ចឹមយកជាសាច់ដើម្បីទៅផ្គត់ផ្គង់បានទេអញ្ចឹងមានតែនៅក្នុងស្រះឬក៏ស្រែទេដែលផ្ដល់លទ្ធផលល្អនឹងបាទហ្នឹងហើយគង់សុផលបាទគឺខ្ញុំបង្រៀនទាំងអស់ហ្នឹងឲ្យទៅថាបងប្អូនដែលគាត់ចង់មករៀននឹងចង់បានចំណេះដឹងពីខ្ញុំជារួមទៅគឺខ្ញុំបង្រៀនសម្រាប់តែអ្នកដែលចង់រៀនហ្នឹងហើយគឺបង្រៀនទាំងអស់ហ្នឹងសំខាន់គឺគាត់ដល់ពេលវេលាឲ្យខ្លួនឯងដើម្បីផ្ដល់ឱកាសមករៀនដើម្បីធ្វើតែរៀនហើយចេះហើយមិនធ្វើក៏វាអត់បានដែរហ្នឹងហើយឥឡូវយើងនិយាយពីដីវិញដីនេះមុនដំបូងយើងដាក់កូនបង្កងបន្ទាប់មកគឺយើងសម្ងួតដីវាបន្តិចទៅដើម្បីឲ្យស្រូវវាដោះស្រូវដោះហើយគឺយើងអាចដាក់មេដែលមានពងបានមេដែលមានពងយើងមិនបាច់ចាំបន្លែងនៅក្នុងនឹងទេបើមិនដូច្នេះយើងបន្លែងនៅក្នុងនឹងអញ្ចឹងយើងពិបាកដើរចាប់ម្ល៉េះហើយពេលដែលមេវាដើរចេញអញ្ចឹងវានឹងកាត់ដើមស្រូវអស់ហើយលិញអញ្ចឹងគឺយើងអាចដាក់វាកត្រកចូលកត្រកបានហើយមេពងនឹងអញ្ចឹងដាក់អ្វីឲ្យវាស៊ីឥឡូវយើងនិយាយមេពងមិនចាប់ដាក់អ្វីឲ្យវាស៊ីក៏បានដែរសម្រាប់ចន្លោះនៅចន្លោះពេលដែលវាពងអញ្ចឹងយើងអាចរកស្លឹកចំបក់ឬក៏ស្លឹកដើមឆាត់ហ្នឹងអាក្រៀមស្ងួតហ្នឹងអាជ្រុះដីហ្នឹងអាស្រួយស្រួយហ្នឹងយើងយកមកដាក់មកកត្រកមួយមកកត្រកមួយបានហើយម្យ៉ាងទៀតបើសិនអត់មានសរ៉ៃទេបើអត់មានអាស្លឹកឆាត់ឬក៏ដើមហ្នឹងអីទេយើងមាននេះឧទាហរណ៍ដូចជាសរ៉ៃនេះសរ៉ៃហ្នឹងក៏វាអាចស៊ីកាដែរល្អមែនទែនហ្នឹងហើយបងគុំសុផាហ្នឹងហើយចាំแชร์ខ្ញុំមួយផងអរគុណហ្នឹងហើយអ្នកដែលមើលបានអ្នកដែលមើលដែលចង់ចេះហ្នឹងជួយแชร์ម្នាក់មួយទៅដើម្បីផ្ដល់ចំណេះដឹងទាំងអស់គ្នាសម្រាប់ឲ្យបងប្អូនដែលគាត់ចង់មករៀនមកសិក្សានិយាយរំទៅខ្ញុំអត់បានយកមួយវគ្គបង្រៀនជាវគ្គបង្រៀនជាអីទេអ្នកណាមករៀនគឺខ្ញុំបង្រៀនទាំងអស់សំខាន់តែប៉ុណ្ណេះទេពេលដែលគាត់មករៀនពីខ្ញុំពេលគាត់ត្រូវការពូជអញ្ចឹងខ្ញុំក៏បានលុយទៅហើយខ្ញុំមិនចាំបាច់យកលុយថ្លៃបង្រៀនទេខ្ញុំគ្រាន់តែលក់ពូជឲ្យពួកគាត់ហ្នឹងក៏ខ្ញុំមានលុយទិញបាយហូបដែរនឹងអត់អីទេបាទសួស្ដីបងវិសាបងដឹងហើយនេះមេពងវាច្រើនតើតមែនតេនណាបងពេលដែលយើងដាក់វាមកកន្លែងឧទាហរណ៍ដូចជានៅក្នុងអាងស៊ីម៉ងអញ្ចឹងអ្នកដែលយកមេបកាត់មេពងទៅដែលគាត់យកទៅគឺវាងាប់មែនទេបញ្ហាទី1វាអត់
ត្រូវនឹងអាកាសធាតុវាអត់តន់សមនឹងទឹកដីហ្នឹងអញ្ចឹងគឺបញ្ហាដែលគាត់យកឧទាហរណ៍គាត់យក10គីឡូទៅអញ្ចឹងវាអាចងាប់ទៅដល់ 50% តម្រាំតែយើងផ្លាស់ទឹកត្រូវទឹកត្រូវនឹងវាអញ្ចឹងភាគច្រើនដែលអ្នកដែលយកកូនបង្កងទៅអានេះទៅតាមបទពិសោធន៍ដែលគាត់យកកូនបង្កងទៅគឺភាគច្រើនគឺរស់ 100% តែដែលយកមេបកាត់មេពូជទៅភាគច្រើនគឺអាចដល់ 50% ក្នុងការងាប់ក៏ប៉ុន្តែយើងនៅសល់មេត្រឹមតែ 4-5 មេក៏វាអាចសល់បាន 4-5000 កូន 4-5000 កូនដែរពេលខ្លះ10មេនៅសល់ 4-5000 កូនដែរអញ្ចឹងក៏វាទូទាត់ទៅក៏វាប្រហាក់ប្រហែលគ្នាអ្នកណាចង់យកកូនក៏បានចង់យកមេក៏បានដែរសំខាន់យើងយកមេអញ្ចឹងមានន័យថាយើងឆ្លងកាត់ដំណាក់កាលទី1ទៅហើយហ្នឹងហើយខ្ញុំឃើញពីរាល់ថ្ងៃនេះមានគេផុសវគ្គបង្រៀនចិញ្ចឹមបង្កង crayfish ឬក៏បង្កងទឹកសាបមួយនេះខ្ញុំឃើញពួកគាត់បង្រៀនយកមួយវគ្គ40ដុល្លារនៅប្រមាណដុល្លារនេះខ្ញុំភ្លេចទៅហើយឥឡូវសួរថាគាត់យករូបភាពនឹងមកបង្ហោះហើយមកប្រាប់ថាបង្រៀនបង្កងនឹងតាមកពិតបង្កងនឹងបង្កងដែលវាមានអាយុលើសនិយាយរួមអាយុលើសពី7ខែហើយអញ្ចឹងបង្កងនឹងប្រហែលជាប្រហែលជាចិត្តមួយខាំហើយបង្កងនឹងមើលដំណើរដំណងហើយបង្កងគឺជាបង្កងឈ្មោលទីយើងយកមកបង្កាត់ពូជបែបម៉េចឥឡូវយើងនិយាយទាំងអស់គ្នាក្នុងការចិញ្ចឹមបង្កងយើងមិនអាចមកចិញ្ចឹមនៅក្នុងថង់ផ្លាស្ទិកចេះទេតែបើគ្រាន់តែជាការសាកល្បងបានថង់ផ្លាស្ទិកអញ្ចឹងយើងយកមកសាកល្បងបានក៏មិនតែឲ្យយើងចិញ្ចឹមសាច់គឺមិនអាចទេហ្នឹងហើយនេះមេពងពេញទាំងអស់តែម្ដងសំខាន់ដូចខ្ញុំនិយាយដែរដែរបើសិនជាមេបកាត់នឹងយើងយកទៅទឹកដីយើងវាមិនសមស្របនឹងវាដូចមនុស្សយឺតដេកទៅព្រៃដែលចាញ់បោអញ្ចឹងអញ្ចឹងពាក្យកដាងប់ពាក្យកដារស់ឥឡូវនឹងចាប់ផ្ដើមនោះពង្រែងនោះដូចជាអញ្ចឹងនោះដីយើងវាយូរអញ្ចឹងគឺយើងបរិញវាចោលនោះហ្នឹងហើយណាយើងបរិញវាចោលទៅយើងផ្សាបស្រូវដល់ពេលស្រូវដោះប្រវែងមួយថ្នាំងដែរយើងថែមទឹកម្ដងតិចម្ដងតិចមកគឺយើងអាចដាក់មេដែលពងហើយកូនដែលចោះដើរហើយកូនចោះដើរនឹងយើងត្រូវតែដាក់សរាយនោះសរាយយើងត្រូវតែមានសរាយខ្មៅខ្មៅហ្នឹងទូរស័ព្ទអត់សុចច្បាស់មានសរាយហ្នឹងយើងដាក់សរាយឬក៏ចោះចូលទៅអញ្ចឹងវាគឺជាមលប់ដែរហើយឥឡូវនេះវាមានស្បែកបាំងទី1មានសារ៉ាមនៅពីលើអញ្ចឹងក៏វាអាចត្រជាក់មកដែរយើងមិនចាំបាច់ទៅប្រើតបកសាំងសៃតបកអីណាស់ណាទេតើតាមលទ្ធភាពរបស់យើងហើយនេះឃើញស្រូវយើងសាបមកប៉ិនិតអត់មែនតើឃើញឬអត់ហើយក្របស្រូវតិចតិចស្រូវដោះចិត្តមួយខាងដៃតិចតិចយើងដាក់មេបង្កាត់បានអត់ដាក់កូនមេដែលមានពងបានហ្នឹងហើយតាមកពិតមកអាងនេះគឺយើងដាក់ត្រឹមតែ12មេទេវាចង់លឹះចំណោះឥឡូវមិនមែន12មេឡើងសធឹកមកហើយឥឡូវហ្នឹងហ្នឹងហើយទី1គឺអ
ហ្នឹងហើយជួយ share មួយម៉ៅដើម្បីឲ្យគេដឹងអស់គ្នាថាពួកយើងអ្នកណាដែលអត់មានសមត្ថភាពក្នុងការរៀនសូត្រអញ្ចឹងគាត់អាចមករៀន free បានមិនចាំបាច់ទៅរៀនឲ្យអស់លុយទេបើថាមករៀនពីខ្ញុំទិញបកងពីខ្ញុំតែ1គីឡូ30ដុល្លារហ្នឹងអញ្ចឹងយើងបានបកងដល់អត់ទៅដល់មកពី20ទៅ25ក្បាលនោះបើថាទៅរៀនគេមួយវគ្គ40ដុល្លារបានបកងមួយគូបកងមួយគូហ្នឹងវាស្មើនឹងទិញនិយាយរំទៅវាមិនបានប្រហែលមករៀនជាមួយខ្ញុំទិញបកង1គីឡូទៅវិញផងហ្នឹងអានេះមកពីខ្ញុំប្រតិកម្មកាលពីថ្ងៃមុនទេខ្ញុំនិយាយនេះនិយាយឲ្យវាធូរពោះនេះវាចិត្តតែនឹកឃើញតែម្ដងគាត់អត់និយាយរំទៅតែនិយាយស្អីមុនទេអើវាតែភ្លេចអស់ហើយថានិយាយពីរឿងបកងអាយុប៉ុណាប៉ុណីអូហ្នឹងហ្នឹងភ្លេចហ្នឹងហ្នឹងឃើញតែឃើញអូខេចាំមើលខ្ញុំចាប់បកងឲ្យមើលថាបំប្រងរងនឹងនិយាយនឹងប្រាប់ហ្នឹងវាតែចង់ភ្លេចឥឡូវយើងគិតមកទាំងអស់គ្នាបកងនេះគេសួរថាដាក់ទឹកជំរៅប៉ុណ្ណាយើងនិយាយតែប៉ុណ្ណេះទឹកជំរៅប៉ុណ្ណាក៏វាមិនសូវសំខាន់ដែរសំខាន់តែប៉ុណ្ណេះឯងតាមសីតុណ្ហភាពគេនឹងបាននៅចន្លោះពី27 28ឬអត់និយាយរងមួយម៉ាត់ទៅក្រោម30អង្សាមើលបកងវានៅតែក្នុងនេះណានៅក្នុងពងឬសរាយនឹងបាទបងនឹងហើយលេខស្មាតខ្ញុំទូរស័ព្ទវាតែលុតគ្រឿងហ្នឹងហើយអាចខលមកលេខដែលមិត្តហ្វូនបាន0885383714ចាំមើលរួមមកចាប់ប្រកងណាដែលនិយាយថាវានិយាយរំវាធំពេកហ៎អញ្ចឹងយើងអាចបង្កាត់ពូជមួយឆ្នាំត្រឹមតែបានត្រឹមតែម្ដងទេវាមិនអាចបានទៅដល់4 5ដងដូចនេះនេះប្រកងនេះគឺវាសយោ6ហ៊ុនណានេះសយោ6ហ៊ុននេះយើងមើលសយោ6ហ៊ុននេះគឺវាមានន័យថាប្រកងហ្នឹងយើងយកអាធំពេកហ្នឹងវាពិបាកក្នុងការបង្កាត់ពូជបាទហើយវាជាបង្កងចាស់ហើយអញ្ចឹងបើសិនជានៅអាងស៊ីម៉ងវាអាចអាយុទៅដល់មួយឆ្នាំចិត្តមួយឆ្នាំឯណោះជាង7 8ខែបានហ្នឹងអញ្ចឹងប្រកងនេះគឺប្រកងឈ្មោលដល់ពេលគាត់យកប្រកងឈ្មោលប៉ុណ្ណឹងគាត់យកមកបង្កាត់ពូជឥឡូវសួរតើប្រកងឈ្មោលហ្នឹងដូចមនុស្សចាស់អញ្ចឹងហ្នឹងដោយមនុស្សចាស់បែបបាត់អញ្ចឹងវាអាចបង្កាត់ពូជវាមិនលឿនដូចបកងក្មេងទេបកងក្មេងបើវាលឿនទៅជាងបកងក្មេងអាយុចាប់ពី3ខែកន្លះទៅ4ខែកន្លះយើងអាចយកមកបង្កាត់ពូជបានតែបើសិនបកងដល់ប៉ុណ្្នឹងហើយចិត្តមកខំហើយយើងមិនបាច់ចាំយកមកបង្កាត់ពូជក៏បានដែរយើងលក់ជាសាច់ទៅក៏បានដែរហ្នឹងហើយខ្ញុំនៅបាត់ដំបងហ្នឹងឯងបងក៏ប្រាប់នោះបាត់ដំបងស្រុកឯកភ្នំបានបងនឹងហើយខែក្រោយមកលេងខ្ញុំមកនឹងហើយគាត់មិនតាន់ទេអូខេ088បានបងនឹងហើយគាត់ហ៎បង0885383714អានឹងមិនហ្វូនតែកំតាន់ខលមកកំពុងតែឡាយវីដេអូផងយើងមើលប្រកងនេះណានេះមើលអាយុវាឥឡូវយើងមើលទាំងអស់គ្នាអន្តបីមើលមិនឃើញក៏អាចទីនេះដែរនេះ
ឧបករណ៍នេះគឺឈ្មោះប្រដាប់ភេទវិញនៅជើងទី1នៅពីក្រោមបាទចំអាចដល់ហ្នឹងជួយแชร์មួយផងដើម្បីគេដឹងផងខ្ញុំមានឧបករណ៍លក់ក៏ប្រាប់ទៅតាមហ្នឹងទៅឥឡូវយើងនិយាយទៅប៉ុណ្ណេះវិញឧបករណ៍ប៉ុណ្ណេះវាអាច8ក្បាល1គីឡូអញ្ចឹងបើសិនតែយើងមានត្រាំត្រូវសួរនេះអាចភ្នំគេស្គាល់ហើយហ្នឹងហើយហ្នឹងហើយនេះប្រកងនេះឧបមាថាយើងផលិតពូជខ្លួនឯងបានអានេះយើងឧទាហរណ៍ណាយើងមានស្រះយើងមានស្រែមហាតាយើងមិនចាំបាច់ទៅគិតអីច្រើនទេអញ្ចឹងយើងបាំងឆ្វែលចិត្តឲ្យចិត្តជំវិញយើងជីកបលាយរອບគៀនគៀនតឹង7ម៉ែត្រទៅបាទក្រោមតឹង3ម៉ែត្រទៅជំរឿន1ម៉ែត្រកន្លះទៅហើយយើងលើកភ្លឺឆ្វែលជំវិញហើយយើងមានយើងមកប្រកាសពួយប្រកងយើងមកប្រកាសប្រកងបានកូនប៉ុណ្ណាយើងទម្លាក់ចូលប៉ុណ្ណឹងទៅតាមសមត្ថភាពរបស់យើងបើសិនជាយើងមានលទ្ធភាពប្រកាសបាន100,000កូនក្នុង1ខែអានឹងឧទាហរណ៍អញ្ចឹង100,000កូនក្នុង1ខែយើងដាក់មហិតាចូលផ្លុកទៅឥឡូវយើងឧទាហរណ៍វិញប្រកងប៉ុណ្ណេះអាយុវា4ខែទៅ5ខែឧទាហរណ៍ណាអញ្ចឹងវាបាន10មួយគីឡូទៅចុះអញ្ចឹងយើងគុណមើលទៅ100,000ក្បាលគុណនឹងចែកនឹង10ក្បាលមួយគីឡូទៅអញ្ចឹងយើងឃើញប្រហែលគីឡូឥឡូវយើងឧទាហរណ៍ទៅមុខទៀតបើសិនជាយើងអាចលក់មួយគីឡូត្រឹមតែ40,000រៀលឬក៏ដុល្លារអញ្ចឹងមួយតោនវា10,000ដុល្លារបើទៅហើយយើងមិនចាំបាច់ទៅខ្ញុំគេទេទៅធ្វើការសំណងនាំទៅហត់ទេអ្នកដែលមានដីអ្នកដែលមានស្រែអូខេត្រូវហើយហ្នឹងហើយយ៉ាងណាក៏មកកុំកន់តន់ខលមកតែខលមកដាច់ live វីដេអូខ្ញុំនិយាយលើហើយអញ្ចឹងក្នុងការចិញ្ចឹមនៅក្នុងស្រះមួយទៀតបើសិនតែយើងរៀបប្រព័ន្ធទឹកមិនល្អទី1ខ្វល់ទឹកអាយុឃើញវាធំធំហ្នឹងឃើញនឹងធំហ្នឹងអ្នកខ្លះគាត់សួររឿងទីផ្សារបងតើខ្ញុំផលិតបានទៅលក់នៅឯណាឥឡូវប្រាប់គាត់ទៅវិញផងពេលទៅទីផ្សារមួយម៉ាត់ហ្នឹងសំខាន់តើយើងមានលទ្ធភាពផលិតនៅផលិតផលបានហើយឬនៅកាលពីខ្ញុំដើមដំបងឡើយខ្ញុំអត់មានអីទេខ្ញុំទិញប្រកងខ្ញុំទៅរៀនអញ្ចឹងខ្ញុំទិញប្រកងតែ56ក្បាលទេមកពីប្រទេសគេខ្ញុំប្រើរយៈពេលពី7ទៅ14ខែតម្រុំតែបានពួយប្រកងប៉ុណ្ណឹងមកហើយតម្រុំតែដឹងពីតិចនិចនៃការចិញ្ចឹមនៃការរស់នៅអត់មានវាបដិសម្ដាននៅភ្នំពេញទេនឹងអត់មានវគ្គបណ្ដុះបណ្ដាលនៅភ្នំពេញទេបើសិនជាវគ្គបណ្ដុះបណ្ដាលនៅភ្នំពេញប្រហែលជាអានេះយើងនិយាយប្រហែលជា3ឆ្នាំទៀតបានអាចបណ្ដុះបណ្ដាលកាត់ទី1កន្លែងនៃវគ្គបណ្ដុះបណ្ដាលហ្នឹងត្រូវទី1គាត់ដែលគាត់ទៅរៀននឹងត្រូវតែមានកន្លែងសម្រាប់ឲ្យគាត់មើលឲ្យគាត់សិក្សាឲ្យគាត់ធ្វើជាឧទាហរណ៍បានយីរុំមានឧទាហរណ៍ឲ្យគាត់ឃើញបានតែបើសិនជាយើងបើកបង្រៀនវគ្គបង្រៀនមិនមានក្នុងការអនុវត្តឲ្យគាត់មើលផងទេអញ្ចឹងក៏វាដូចអញ្ចឹងអ
ហ្នឹងហើយបង្កងហ្នឹងវាស៊ីគ្រប់យ៉ាងទាំងអស់ហ្នឹងបើសិនជាយើងនិយាយឲ្យវាជ្រៅពេកទៅយើងក៏មិនគួរនិយាយដែរបើតើនៅប្រទេសគេគេថាវាជាសត្វចង្រៃវាស៊ីទាំងអស់គ្រប់យ៉ាងទាំងអស់ធ្វើយ៉ាងណាក៏មកទៅទឹកស្អុយតែប៉ុណ្្នឹងឯងនេះសំបីតែសារាយក្នុងទឹកហ្នឹងសារាយហ្នឹងអូខេតែម្ដងសិនខ្ញុំចង់ដឹងពីចំចំកងអូខេហ្នឹងហើយកុំតាន់អីចាំខ្ញុំឡាយវីដេអូចប់ចាំខ្ញុំខលទៅវិញណាហ្នឹងហើយចាំខលមកលេខទូរស័ព្ទខ្ញុំទៅ09381438ខ្ញុំអត់តាន់ទទួលទេទទួលហ្នឹងខ្ញុំនិយាយមិនកើតហ្នឹងហើយឬក៏ Messenger តាម Facebook ខ្ញុំឈ្មោះផលរដ្ឋាក៏បានដែរ Facebook ខ្ញុំឈ្មោះផលរដ្ឋាណាអឺអានេះខ្ញុំមិនងាយអត់និយាយរួមអត់ដូរទឹកទេបើទឹកអត់ស្អុយមើលទឹកវារិញនៅសល់មិនបានមកចោលដៃឲ្យកន្លែងខ្លះកន្លែងខ្លះមកចោលដៃជាងយើងចង់និយាយថាទឹកល្អក់ឬក៏ទឹកថ្លាវាមិនសំខាន់ទេសំខាន់តើវាស្អុយឬអត់ទឹកហ្នឹងបាទខ្ញុំនៅផ្ទះថ្ងៃហ្នឹងចៃដនអីទេភរិយាគាត់ដែលយកលុយទៅជូនបងប្រុសដែលគាត់ជួយក្មេងប្រុសអើកំណឹងក្មេងប្រុសក្មេងស្រីទេដែលឆេះភ្លឹងនៅតាណាទេនៅពេញហីគាត់ចឹងទៅក៏នៅផ្ទះហើយក៏ថ្ងៃទី11ហ្នឹងក៏ខួបកំណើតកូនប្រុសចឹងទៅក៏នៅផ្ទះហ្នឹងហើយអ្នកណាអាចមកលេងបាននៅផ្ទះមកពិភាក្សាបាននឹងចង់និយាយទៀតទេភ្លេចអស់លេងដែរហើយនៅតែដើរពេកមកមើលផ្ទះអត់មានកន្លែងដាក់មេពងទៀតមេពងចង់និយាយរួមទៅចង់300-400មេទៅហើយអូខេអូខេហ្នឹងហើយចាំឆាតចូល Facebook ខ្ញុំតិចមកស្រួលផងព្រោះ The page ខ្ញុំវាឲ្យតែពេល live ហើយដល់ពេលចង់បើកវាក្រចេញទៅមិនដឹងតែយ៉ាងម៉េចទូរស័ព្ទវាអន់ណាផ្ទះនៅណាវិញផ្ទះខ្ញុំនៅពេមឯកនៅភូមិពេមឯកស្រុកឯកភ្នំខេត្តបាត់ដំបងហ្នឹងហើយមានបងប្អូនណាដែលគាត់ចំណាប់អារម្មណ៍ចង់ការប្រកាសពូយើងអាចត្រៀមចំកន្លែងធ្វើដូចខ្ញុំមិនចេះក៏បានដែរនេះធ្វើអញ្ចឹងក៏បានដែរមិនចាំបាច់ទៅអឺរៀបអត់ដូចអញ្ចេះក៏បានដែរអញ្ចេះរៀបអត់ហ្នឹងដូចវាចោះលុយច្រើនអស់ស៊ីម៉ងច្រើនអញ្ចឹងណាចោះដែកតែបើយើងធ្វើក្រៅតង់វិញយីរុំយើងចង់ដឹងយើងពិសោតយើងមិនចាំបាច់ឲ្យអស់លុយច្រើនទេយើងធ្វើមកល្មមទៅរៀបអញ្ចឹងទៅអត់នេះអត់កម្រាស់មកតាក់ណាមិន9មិន6ហ៊ុនទេណាកម្រាស់មកតាក់អានេះខ្ញុំចាក់ខ្លួនឯងទេដូចតែយើងក្រាតង់សពុតភ្លៀងមកយើងដាក់ដីក៏បានដាក់ដីវារិលល្អក់បើយើងអត់ចេះធ្វើវាល្អក់ទឹកតែបើសិនតែចង់ផ្លាយើងដាក់ខ្សាច់ក្រាបាតខ្សាច់មកគឺវាអូខេតែម្ដងបើមិនដាក់អុកស៊ីសែនបើសិនជាយើងមិនដាក់អុកស៊ីសែនឥឡូវយើងនិយាយចេះវិញពេលដែលយើងដាក់ចំណីច្រើនបកងវាច្រើនបើមិនដាក់ខ្យល់អញ្ចឹងវានឹងលះស្អុយទឹកហ្នឹងតែបើសិនតែយើងដាក់បកងចំនួនតិចអូម៉ាតាមកឡុកប៉ុណ្ណេះទេតឹង3បដាយ6យើងដាក់បកងត្រឹមតែ200ក្បាលអញ្ចឹងយើងមិនចាំបាច់ដាក់ខ្យល់អុកស៊ីសែនក៏បានដែរធ្វើយ៉ាងណាកុំតែដាក់ចំណីលើសកំណត់គឺវាប្រតិកម្មចំណីវានឹងបំបាត់អុកស៊ីសែននៅក្នុងទឹកនឹងតែម្ដងតែបើសិនជាមានស្រូវក្រាស់ច្រើនអាហ្នឹងអូខេអត់មានបញ្ហាតែម្ដង
អញ្ចឹងស្រូវវាមានទូនាទីស្រូបនឹងអាចប្រកងនៅចំណីណាដែលស្អុយរលួយដែលមានចិត្តកាស់ដែលមានចិត្តពលអញ្ចឹងវាអាចស្រូវវាអាចស្រូបទៅបានតែបើមិនអត់មានស្រូវទេថង់ផ្លាស្ទិកប្រទេដូចខាងនោះអញ្ចឹងយើងគួរតែដាក់ខ្យល់អុកស៊ីសែនយើងត្រូវតែដាក់មិនគួរយើងត្រូវតែដាក់បើមិនដាក់ទេវាអត់មានអ្វីទៅប្រតិកម្មលឿនទេបងចឹងចំនៅផ្ទះមែនបងចំនៅផ្ទះអូខេខ្ញុំអត់បានចំនៅផ្ទះទេកន្លែងនេះគឺជាកន្លែងដែលសម្រាប់បង្រៀនឬក៏បង្កាត់ពូជតែប៉ុណ្្នឹងអញឲ្យគាត់ចេះឲ្យគាត់ដឹងឲ្យគាត់ឃើញថាក្នុងទឹកសាបគឺយើងអាចធ្វើបានសម្រាប់បង្កង lobster crayfish ហ្នឹងហើយអានេះគេថាអានេះ crawfish ពណ៌អាពណ៌ក្រហម crawfish អញ្ចឹងវាអត់មានអីឲ្យវាស៊ីក៏វាងាប់ដែរនេះហ្នឹងវាក៏លះងាប់ដូចតែគ្នាណាមួយណាក៏ដូចមួយណាឲ្យតែប្រតិកម្មទឹកភ្លៀងចូលហ្នឹងងាប់ដែរទី1យើងអត់មានលំនឹងអញ្ចឹងយើងអត់បានថែសាខ្ជិលពេកគឺងាប់យីរំចេះហើយតែការធ្វើប្រហែសរបស់យើងគឺត្រូវតែងាប់ដូចតែគ្នាហ្នឹងមិនថាអ្នកណានៅត្នៃក៏ដោយហើយទឹកជ្រៅទឹកជ្រៅចិញ្ចឹមកាត់អត់អូខេទឹកជ្រៅក៏យើងចិញ្ចឹមកាត់ដែរយើងនិយាយតែសេតនភាពហើយនឹងកុំឲ្យមានទួងនៅក្នុងស្រះអឺហ្នឹងហើយបងប្រុសមួយណាទេគាត់និយាយចិញ្ចឹមទួងមិញខ្ញុំមើលសិនអន្ទង់វិញយើងមួយថ្ងៃដល់ទឹក3ដងត្រឹមត្រូវហើយអន្ទង់ព្រោះខ្ញុំរៀនខាងកសិកម្មខ្ញុំអត់តន់ដែរបានអនុវត្តគ្រាន់តែរៀនទាំងមន់ទាំងត្រីទាំងកែបទាំងចង្រិតទាំងអីរៀនទាំងអស់តែអត់បានអនុវត្តតែរបស់ណាដែលប្លែកដល់ខ្ញុំនិយាយចឹងនៅកន្លែងដែលខ្ញុំចំនេះដែលធ្វើនេះគ្មានណាគេគ្រប់គ្រងខ្ញុំមួយទេសម្បិតបងប្អូនឪពុកម្ដាយមីងមេទាំងអស់គាត់ថាយើងឈួតតែឯងហ្នឹងវាប្រើផ្លឹងអាសេរបានអីគេទៅបងអានេះប្រើផ្លឹងអាសេរទៅបងអានេះមួយខែអស់45,000ដែរហ្នឹង300និយាយរំមានអា108 120អា370នេះមកទៅខ្ចង់យើងប្របែកវាអញ្ចឹងហ្នឹងបើសិនជាយើងមិនដាក់អាស្តុបខ្យល់ទេឬក៏បបែកឆ្វែលជុំវិញទេកុំស្មានថាម៉ូទ័រខ្យល់បានរੂយូរឆ្នាំហ៎វាលះខូចហ៎តែបើធ្វើអញ្ចេះ2ឆ្នាំ3ឆ្នាំមិនដឹងយ៉ាងម៉េចហងមិនចេះមានបញ្ហាទេសុំលេខទូរស័ព្ទមួយមកខ្ញុំនៅបាត់ដបងស្រាប់អូខេហ្នឹងហើយបងអូខេអូខេយកម្ដងទៀតក៏បានដែរហ្នឹងហ្នឹងហើយយក088ទៅតែកំតន់ខលតែខលមកដាច់ live វីដេអូ0885383714ហ្នឹងហើយបងចាំជួយ share មួយផងឲ្យគាត់ឲ្យគេដឹងផងថាយើងខ្មែរយើងក៏មានបង្រៀន free ដែរសម្រាប់ប្រជាជនជាកសិករដែលគាត់ចង់ចិញ្ចឹមដែលគាត់ចង់ធ្វើហ្នឹងហើយចាំជួយ share ម្នាក់មួយផងមកដើម្បីឲ្យគាត់មករៀនឲ្យគាត់មកធ្វើហើយយើងក៏អាចមានផលិតផលមួយសម្រាប់នាំចេញដែរបើយើងមិនជួយគ្នាតើអ្នកណាគេជួយគិតតែប៉ុណ្ណេះទៅបើយើងគិតតែពីយកពីបរទេសមកគឺជាប់ហើយដូចជាសពថ្ងៃហ្នឹងគាត់កំពុងឲ្យយកប្រកាពីថៃពីវៀតណាមមកអញ្ចឹងមិនតិចទៀតចាំខ្ញុំបង្រៀនពីវិធីចិញ្ចឹមបង្គាបង្កាត់បង្គាតោះតែមុខទៀតឥឡូវយើងធ្វើអានេះឲ្យគេស្គាល់បានច្រើនសិន
ចាំធ្វើមួយទៀតអញ្ចឹងកុំនងរបស់ខ្ញុំគឺខ្ញុំចង់ឲ្យប្រទេសយើងបានមានផលិតផលរបស់ខ្លួនឯងសម្រាប់គ្រប់គងប្រទេសខ្លួនឯងហើយក៏សម្រាប់ឲ្យនិយាយរួមទៅយើងមិនចាំបាច់ឲ្យបរទេសហ្នឹងគាត់មកនិយាយថាយើងគ្មានសមត្ថភាពចិញ្ចឹមទេបានតែទិញទៅពីពួកគេមកគេដាក់ទាំងគីមីដាក់ទាំងអីទាំងអស់ឥឡូវយើងមកសិក្សាទាំងអស់គ្នាថាហ្នឹងយើងមិនចាំបាច់ប្រើគីមីក៏បានដែរបាទហ្នឹងហើយអូខេឥឡូវមានគេចិញ្ចឹមច្រើនអត់បងឥឡូវហ្នឹងមានគេចិញ្ចឹមអីតើបងគេចិញ្ចឹមហើយអញ្ចឹងដោយសារតែខ្ញុំនឹងបង្រៀនពួកគាត់ឲ្យគាត់ចិញ្ចឹមអ្នកខ្លះគាត់យកទៅក៏វាងាប់ពាកកដាលអីណោះអាមេពូជមេប្រកាត់ហ្នឹងណាដូចខ្ញុំនិយាយអញ្ចឹងបើសិនជាយកគាត់យកមេពូជឬក៏មេប្រកាត់ទៅដាក់នៅក្នុងស្រះឬដាក់នៅក្នុងស្រែដែលយើងរក្សាសេតានុភាពហើយនឹងបញ្ហាបានអានឹងអូខេតែបើសិនជាគាត់យកទៅដាក់អាំងស៊ីម៉ងឬក៏អីអញ្ចឹងភ័យច្រើនគាត់ប្រហែលជាងាប់ 50% ខ្ញុំអត់បានតេតងទៅគាត់ទេដែលគាត់យកទៅហ្នឹងវាពេលបន្តិចពេកនៅស្រុកណាដែរចង់ទិញចាំដែរហ្នឹងហើយខ្ញុំនៅស្រុកឯកភ្នំខេត្តបាត់ដំបងឲ្យតាថាមកដល់ប្រាសាទឯកភ្នំហ្នឹងសួរតាគេក៏គេស្គាល់ដែរឬក៏មកដល់ពីមឯកឬក៏មកដល់ប្រាសាទឯកភ្នំហ្នឹងសួរគេទៅគេថាកន្លែងតាណាដែលចាំបង្កងចឹងទៅគេប្រាប់ហើយគំនិតបងគិតដូចខ្ញុំដែរអូខេត្រឹមត្រូវអញ្ចឹងហ៎អញ្ចឹងបាន2នាក់ហើយអញ្ចឹងហ៎តាមកពិតនៅក្នុងលូនោះក៏មានប្រកងដែរនោះតាណាក៏មានក្នុងលូក្នុងពេងមានទាំងអស់ឥឡូវយើងមានលូយើងមានពេងយើងមានអាងអញ្ចឹងយើងគិតមើលតាមមួយផ្លេតហ្នឹងកូនបានប្រប្រាក់ប្រព្រឹកអញ្ចឹងយើងអនាគតទៅយើងលក់ថាថោកល្មមក៏បានដែរអាពេលនេះវាអត់មានផលិតផលសម្រាប់ឲ្យគេទីផងប្រកងទាំងអស់នោះអូខេអរគុណហ្នឹងហើយជួយ share ផងហ្នឹងហើយអ្នកមើលជួយ share ម្នាក់មួយផងដើម្បីផ្ដល់គំនិតគ្នាទៅវិញទៅមកអ្នកណាចង់គិតថាម៉េចអីម៉េចយើង share ទៅយើងដឹងអស់គ្នាយើងផ្ដោគំនិតគ្នាយើងកុំឲ្យដូចនិយាយរួមអ្នកខ្លះគាត់អាំងតែគាត់ចេះអញ្ចឹងគាត់អត់បានជួយប្រាប់អ្នកណាហើយក៏គាត់យកតែគំនិតខ្លួនឯងផ្ទាល់ដែរហ្នឹងហើយដល់ទឹកអាំងខ្ញុំទឹកនេះរីងអស់ទៀតហើយមកនេះអានេះធម្មជាតិសត្វសាស្ត្រចេះក៏បានដែរនេះឃើញទៅនោះសត្វតែមេពងកត្រកឡើងពេញទាំងអស់អឺចិញ្ចឹមទូទៅយើងចិញ្ចឹម5ខែយើងបានលក់ហើយនេះយើងអត់ថែរសាយើងដាក់ទៅក្នុងស្រែដាក់ក្នុងស្រូវចេះតែបើយើងថែរសាដាក់ក្នុងស្រូវតែយើងមានចំណីដិតដល់កម្រិតទឹកបាន pH បានអានឹងវាលឿនមែនទែនដល់កោឆ្កែហែកអូលីញយមើលមកហើយអញ្ចឹងមកស្រកទឹកអស់ក្នុងសុធឹកដាក់ទឹកពេញឡើងកើតហើយអូខេមកអញ្ចឹងមកសួរគេតាមផ្លូវទៅគេប្រាប់ហើយឥឡូវគេសួរថាយើងរាល់ថ្ងៃយើងមិនដែរគាត់ថាយើងចង់ផលិតរំចង់ផលិតលក់អីរាល់ថ្ងៃហ្នឹងមែនទេតាមកពិតផលិតរំចង់ហ្នឹងវាស្រួលដាំហើយវាស្រួលមែនទែនទី1យើងរកដីណាដែលវាមានប្រតិកម្មជាមួយនឹងទឹកដើម្បីលំនឹងនៅអាដើមនេះអាដើមគេហៅថារុះដីខ្មែរយើងនិយាយថាមិនវិញរុះនឹងឃើញនិយាយទៅខុសល្មមហ៎ឥឡូវមើលយើងអ្នកខ្លះគេថាខ្ញុំចង់រៀនចិញ្ចឹមឥឡូវបើចង់រៀនចិញ្ចឹម
យើងធ្វើមួយអាងទៅហ្នឹងរមើចករមើសរាយដាក់ទៅស្រូវដាក់ទៅហ្នឹងណារួចហើយចាំយើងបន្លែងកូនបកងចូលផ្លុកទៅអញ្ចឹងគឺវារួចគ្នាបាត់ទៅហើយមិនចាំបាច់ទៅដាក់ក្នុងពីងក្នុងលូវេទនាខ្លាំងណាស់មកក្នុងពីងខ្ញុំក្នុងពីងម្ដងកូនប៉ុណ្ណាហើយទៀតតាន់បានប្របែកកូននឹងផងអូកូនដំណែនៅហ្នឹងណាដល់កកូនអូថ្ងៃនេះតើតបូមនឹងពីងចេញឲ្យច្រើនមែនតែនណែនពេកអូយើងនិយាយចេះវិញបើសិនតែយើងចង់ចំណាយដើមទុនតិចត្រឹមតែ10000ឬក៏20000រៀលឥឡូវយើងនិយាយថា10000រៀលយើងបានប៉ុន្មានយើងបាន5បកងហើយអានឹងកូនបកងមែនទេអញ្ចឹងយើងចង់ចំណាយតិចក៏បានដែរយើងអាបកងនេះយើងអាចចំណាយតិចបំផុតក៏បានក៏ប៉ុន្តែយើងត្រូវតែប្រើពេលវេលាយូរបន្តិចតែបើសិនយើងចំណាយច្រើនអញ្ចឹងយើងត្រូវប្រើពេលវេលាលឿនអញ្ចឹងដូចខ្ញុំនិយាយដែរអញ្ចឹងការចំបកងនេះប្រើរយៈពេល2 7ដល់14ខែតម្រាំបានផលិតផលសម្រាប់លក់មិនចិត្តថាដល់2 3ខែត្រឹងចង់បានផលិតផលមកលក់ភ្លាមចង់បានលុយដើមចូលភ្លាមកុំសម័យមិនអាចទៅរួចទេអញ្ចឹងពេលថាកសកម្មតម្រូវការពេលវេលាមកមានអាចចលែនដោះកាត់ឡើងអញ្ចឹងស្រូវក៏មានអាចចលែនក៏មានដែរហ្នឹងអូខេអាចលែននេះក៏វាជំនួយដែរហើយវាចេញដើមមកកូនបកងចេញមកវាស៊ីដែរដូចគ្នាដូចបានដូចគ្នាហ្នឹងហ្នឹងហើយជួយแชร์មួយផងទៅខ្លាចលោមានបងប្អូនណាដែលគាត់ចង់ចិញ្ចឹមចង់បានកូនបកងធ្វើពូជឬក៏គាត់ចង់មកសិក្សាហ្វ្រីទេអត់បានយកលុយទេអញ្ចឹងបើយើងអាចរៀនបានក៏យើងអាចរកចំណូលនៅក្នុងគ្រួសារបានដែរអានេះបើសិនតែយើងមានដីតិចដីតិចក៏យើងចិញ្ចឹមកើតដែរសំខាន់តែប៉ុណ្ណេះធ្វើឲ្យយើងនៅហត់ប៉ុណ្ណាបើយើងមានស្រះវិញស្រែវិញវាងាយបំផុតតែម្ដងនេះដូចជាស្រែអញ្ចឹងយើងមិនចាំបាច់ទៅដាក់ខ្ជលឬក៏ដាក់រហាត់ទឹកអីក៏បានដែរដាក់រហាត់ទឹកនំទៅអស់លុយទេសំខាន់យើងធ្វើយ៉ាងណាក៏ដោយកុំឲ្យទៅទឹកស្អុយតែប៉ុណ្ណឹងហើយកម្ដៅកុំឲ្យទៅវាលើសឃើញស្បៃក្នុងទឹកនោះហ្នឹងស្បៃហ្នឹងគឺយើងក្រាលនៅក្នុងទឹក2បាតស្រះហ្នឹងប្រហែលជាកន្លះម៉ែត្រឬក៏ត្រឹមក៏អាចជង្គង់អីបានហើយដើម្បីការពារពន្លឺព្រះអាទិត្យដែលវាចេះទៅព្រួយទឹកវារាក់ហ្នឹងតាមកពិតស្ងាត់ត្រេញមែនទែនយើងមិនចាំបាច់ទៅខ្វាយខ្វល់ជាមួយនឹងវាទេអញ្ចឹងមានន័យថាយើងចាំនៅស្រះវាស្រួលត្រង់ថាយើងដាក់ចំណីតែម្ដងក្នុងមួយថ្ងៃឬក៏យើងឡែងដាក់2ដងទៅហើយយើងតេសមើលទៅយើងមានស្បៃកាត់នេះស្បៃឃ្យូហ្នឹងយើងកាត់4ជ្រុងទៅនេះនេះយើងកាត់4ជ្រុងដាក់អាសៃ4ជ្រុងទៅវាតេងធឹងម្លេះតេងធឹងយើងតម្លាក់នៅក្នុងបាតហ្នឹងយើងដាក់ចំណីចូលទៅគឺវាអាចស៊ីបានយើងអាចតេសដឹងថាបកងយើងស៊ីប្រមាណ%ក្នុងមួយថ្ងៃហើយក៏យើងអាចដឹងថាបកងយើងមានច្រើនប៉ុណ្ណាហើយវារស់ច្រើនប៉ុណ្ណាដែរវាស៊ីចំណីអ្វីបងចំណីពេលថាចំណីវាស៊ីគ្រប់យ៉ាងទាំងអស់ដែលមនុស្សយើងហូបកើតមិនថាបាយកកក៏វាស៊ីដែរពោតស្តែកក៏វាស៊ីដែរត្រីសាច់ក៏វាស៊ីទាំងអស់ហ្នឹងឥឡូវសួរថាវាស៊ីទាំងអស់ហ្នឹងពេលដែលបញ្ហាផលវិបាករបស់យើងទីមួយយើងដាក់ចំណីនឹងលើសវាធ្វើឲ្យទឹកនឹងស្អុយអាហ្នឹងវាគឺជាបញ្ហាហើយ
ប្រើស្រះបើស្រះមានត្រីអាចចិញ្ចឹមបានអត់បើស្រះមានត្រីយើងកុំគួរចិញ្ចឹមអីព្រោះថាត្រីនឹងបង្កងក្តាមនឹងត្រីវាឆ្លោះគ្នាទៅវិញទៅមកពេលដែលបង្កងពេលដែលក្តាមសក់ឬក៏បង្កងសក់ត្រីវានឹងស៊ីសំខាន់ពេលដែលវាសក់ពេលណាត្រីវាចាប់ដើមឆ្ងាញ់មាត់ពេលហ្នឹងអីអញ្ចឹងខ្ញុំលើកឧទាហរណ៍មួយនៅក្នុងស្រះនេះដំបងដែលខ្ញុំពិសោធន៍ហ្នឹងគឺមានត្រីរស់មួយនៅក្នុងហ្នឹងអញ្ចឹងបង្កង1000ក្បាលដល់ពេលចាប់បង្កងមកនៅសល់ត្រឹមតែ3បង្កងអញ្ចឹងត្រីរស់មួយហ្នឹងវាអាចធ្ងន់មែនទែនអញ្ចឹងវាធាត់មែនទែនវាអត់មានអត់ចង់មានឆ្អឹងទេមានតែសាច់តែម្ដងអញ្ចឹងក្នុងស្រះហ្នឹងបើមានត្រីរស់មួយមកបង្កង1000ក្បាល3ខែក្រោយមកសល់បង្កងត្រឹមតែ3ក្បាលទេអាហ្នឹងវាជាបាត់ពិសោធន៍អញ្ចឹងយើងកុំគួរមានត្រីត្រូវតែកម្ចាត់ត្រីអស់ឬក៏ដាក់ថ្នាំឬក៏ធ្វើយ៉ាងណាក៏ដោយឆក់គឺឆក់វាមិនអស់ទេត្រីក្នុងស្រះនោះពេលថាស្រះចាស់ឥឡូវយើងនិយាយរឿងអ្នកដែលគាត់សួរថាតើស្រះថ្មីតើយើងគួរបាយកបោទេខ្ញុំនិយាយតែប៉ុណ្ណេះបើស្រះថ្មីយើងមិនគួរបាយកបោទេក៏ប៉ុន្តែបើសិនជាទឹកមុននឹងយើងបញ្ចូលនឹងទឹកវា pH ខ្វះឬក៏ pH វាអាស៊ីតអញ្ចឹងយើងគួរបាយកបោកបោហ្នឹងគឺកបោអីគឺកបោដំឡើង pH មិនមែនកបោសម្រាប់មេរោគទេនឹងអាចគួរយល់ម្យ៉ាងទៀតអ្នកដែលគាត់បាយកបោសម្រាប់មេរោគគឺសម្រាប់តែនៅស្រះចាស់ស្រះចាស់ហ្នឹងគឺស្រះដែលមានផុកខ្មៅអញ្ចឹងយើងគួរបាយកបោសម្រាប់មេរោគយើងមិនចាំបាច់ឲ្យដំឡើង pH ទៀតទេមិនបាច់ដំឡើងទេដំឡើងមិនកើតទេព្រោះអីពេលថាស្រះចាស់ហ្នឹងអញ្ចឹង pH ក៏វាខ្ពស់ដែរអញ្ចឹងវាមិននៅទេអាហ្នឹងវាឡើងបាស់វិញបានហ្នឹងហើយជួយសៀវផងចាំខ្ញុំអ្នកដែលមករៀននៅផ្ទះចាំខ្ញុំបង្រៀនបន្ថែមសំខាន់ត្រូវការពេលវេលាហើយអ្នកដែលមករៀនហ្នឹងគួរគាត់សួរខ្ញុំផងបាទសួរទៅសំខាន់អ្នកដែលរៀនកសិកម្មក៏បានដែរគាត់ចង់ដឹងពីគីមីអ្វីបូកអ្វីចិញ្ចឹមអ្វីក៏បានដែរខ្ញុំឆ្លើយបានទាំងអស់អ្នកខ្លះគាត់អត់ដឹងទេសូដ្យូមបូកនឹងទឹកចិញ្ចឹមឯគេអ្នកខ្លះគាត់អត់ដឹងផងនឹងការពិតយើងរៀនរួចមកហើយអញ្ចឹងការអ្វីដែលយើងនៅក្មេងយើងអត់ដឹងទេទីមួយយើងរៀនថ្នាក់ទី10 12គិតតែពីញ៉ែស្រីហ្នឹងហើយមិនថាខ្ញុំថាគេទេយើងអត់ដឹងពីជារួមអ្នកបកកែក៏បកកែអ្នកអន់អន់អញ្ចឹងតែខ្ញុំអន់ពីគេតែម្ដងរឿងរៀនអញ្ចឹងសូដ្យូមបូកនឹងទឹកចេញអីចេញអុកស៊ីសែនមែនអត់អានឹងវាជារឿងមួយទៀតអញ្ចឹងយើងត្រូវមានកត្តាមួយទៀតដែលត្រូវចេញអុកស៊ីសែនមិនចិត្តតែដាក់នោះទេអញ្ចឹងវាមានប្រមាណភាគរយរបស់វាទៀតហើយសូម្បីតែក្លសម្រាប់ប្រើនៅទឹកស្អាតក៏ដោយឥឡូវយើងធ្វើទឹកស្អាតដើម្បីងូតខ្លួនឯងតែយើងចេះធ្វើអត់យើងសួរខ្លួនឯងត្រង់ហ្នឹងឯក្លវាមានប្រមាណភាគរយរបស់វាទៀតវាមានអាលេខ90មានអាលេខ40សម្រាប់ដាក់សម្រាប់មេរោគរយៈពេលម៉ោងរយៈពេលនាទីរបស់វាដើម្បីយកមកប្រើប្រាស់បានបើសិនជាយើងប្រើទឹកស្អាតទឹកធំខ្លហួងយើងយកមកប្រើភ្លាមគឺបញ្ហាតែម្ដងទីមួយវាមិនចេះអតិពលខ្លាំងណាស់ណាទេវាគ្រាន់តែវាមានអតិពលយូរអញ្ចឹងវាមានន័យថារយៈពេលប្រហែល3ខែវាត្រូវប្រតិកម្មជាមួយនឹងខ្លួនយើងជាមួយនឹងជារំពេចដែលយើងហូបអ្វីក៏ដោយគេយកវាប្រតិកម្មជាមួយគ្នាទៅវិញទៅមកវាធ្វើយើងកើតរោគក្រពះពោះវៀនឬក៏វាធ្វើមិនឲ្យប្រព័ន្ធសាំមួយណាមិនធ្វើការចាប់ពីដាក់កូនរហូត
លក់ប្រហែលខែបើសិនជាកូនយើងអាយុចាប់ពី25ថ្ងៃទៅ1ខែអញ្ចឹងរយៈពេល4ខែឬក៏4ខែកន្លះអាហ្នឹងដែលយើងជាមធ្យមយើងអាចបានយើងថែរក្សាដដែលទេអញ្ចឹងចាប់ពី4ខែកន្លះគឺយើងអាចចាប់បង្កងហ្នឹងមកលក់ជាបង្កងសាច់បានឬក៏យើងចាប់យកទៅធ្វើពូជបានហ្នឹងហ្នឹងហើយអ្នកមើលជួយ share ម្នាក់មួយមកដើម្បីចំណេះដឹងទាំងអស់គ្នានិយាយរួមទៅគាត់អាចមកសិក្សាបានមករៀនបានដើម្បីបន្ថែមលើជីវភាពគ្រួសារហ្នឹងហើយពេលដែលគាត់ធ្វើបានហើយអត់មានកន្លែងលក់ក៏គាត់អាចទាក់ទងខ្ញុំបានដែរអញ្ចឹងខ្ញុំអាចជួយលក់ឲ្យគាត់បានហើយម្យ៉ាងទៀតឥឡូវហ្នឹងវាប្រព័ន្ធផ្សព្វផ្សាយតាម Facebook តាម Page ក៏បានដែរយើងអាចលក់ខ្លួនឯងក៏បានហ្នឹងហើយសំខាន់រាល់ថ្ងៃនេះយើងត្រូវតែឲ្យមានផលិតផលសម្រាប់ប្រជាជនខ្មែរយើងផងដើម្បីខ្លួនយើងផងនិយាយរួមទៅដើម្បីហូបខ្លួនឯងក៏បានដែរតាមកពិតយើងចាំហូបខ្លួនឯងក៏វាងាយបំផុតហ្នឹងយើងគ្រាន់តែមាននេះប្រប៉ុណ្ណេះមកហ្នឹងយើងមានប្រប៉ុណ្ណឹងមកតទឹង3បដៅ6ម៉ែត្រមកយើងដាំស្រូវមានចោចជ្រើយ៉ាងណាឲ្យបាន2 3ទឹកទៅ4ទឹកវាពិសេសមែនទែនមិនចាំបាច់មានដបលក៏បានដែរឲ្យតែថាមានចោមានសរាយដាក់ជាមួយផងអញ្ចឹងគឺយើងអាចចាំបានហើយអញ្ចឹងយើងគ្រាន់តែមើលទឹកតយើងមើលតែប៉ុណ្ណេះចំនួនបង្កងយើងវាលឹះកំណត់ឬអត់បើសិនជាវាលឹះកំណត់ពេលដែលវាជុះអាចច្រើនស្រូវវាមិនអាចប្រតិកម្មបានលឿនក៏វាអាចកើតរោគងាប់ដែរមនុស្សយើងក៏ដូចគ្នាដែរឥឡូវយើងនិយាយពីអញ្ចឹងវិញបើសិនជាបង្កងនឹងវាស៊ីអាចទៅវិញពេលវាជុះច្រើនអញ្ចឹងវាស៊ីអាចហ្គេមអាចនឹងទៅវិញតើវាកើតរោគអីវាកើតរោគដូចគ្នារោគវាអាចកើតរោគទល់លាមកឬក៏រោគទឹកស្អុយនឹងបើសិនតែទឹកស្អុយកតុយប្រកងខ្លាចជាកតុយហើមតែម្ដងអញ្ចឹងយើងអាចព្យាបាលបានទេយើងអាចព្យាបាលបានយើងយកវាទៅដាក់នៅក្នុងស្រះឬក៏ស្រែណាដែលអត់មានជាតិគីមីឬក៏វាមានថាបរិយាកាសល្អអញ្ចឹងវាអាចជាយើងនិយាយថាវាអាចជាកថាបានយើងអាចនិយាយថាវាអាចពន្យាពេលនៃការស្លាប់ក៏បានដែរអញ្ចឹងយើងអាចធំល្មមយើងអាចចាប់ពេលលក់ក៏បានដែរហើយរោគមួយទៀតដែលបញ្ហាបញ្ហានៃការរស់នៅរបស់វាបើសិនជាស្រះចាស់យើងឧទាហរណ៍ស្រះចាស់ដែលគាត់ចិញ្ចឹមត្រីយូរអានឹងគឺបញ្ហារបស់ប្រជាពលរដ្ឋហើយណាគាត់អត់បានហាលស្រះគាត់អត់បានបាយកបោសម្រាប់មេរោគគាត់បាយតែកបោដំឡើងទៅហាអញ្ចឹងគាត់ទិញកបោយកមកប្រើប្រាស់នឹងយើងត្រូវតែដឹងផងទី1យើងត្រូវប្រើកបោអីគេយើងមានកូនបំណងធ្វើអីបើសិនជាយើងស្រះថ្មីយើងបាយកបោដំឡើងទៅហាអញ្ចឹងយើងវាស់ទឹកមើលសិនតើទឹកនឹងទៅហាវាគ្រប់គ្រាន់ហើយឬនៅសារធាតុរ៉ែគ្រប់គ្រាន់ហើយឬនៅហ្នឹងទី2ស្រះចាស់គាត់នឹងអញ្ចឹងមិនបាច់ចាំនិយាយរឿងph ទេph គឺដឹងតែឡើងខ្ពស់ពេលដែលគាត់ដាក់ចូលដល់ភ្លាមវាប្រតិកម្មរយៈពេលកន្លះខែឬក៏មួយខែគឺវានឹងឡើងខ្ពស់តែម្ដងអញ្ចឹងយើងមិនគួរបាយកបោដំឡើងph ទេយើងគួរបាយកបោសម្រាប់មេរោគតែម្យ៉ាងទៅបានហើយឥឡូវគេសួរតើទៅទិញឯណាឥឡូវខ្ញុំមិនដឹងទៅទិញឯណាទេខ្ញុំមិនដឹងដូចគ្នាខ្ញុំនិយាយតែប៉ុណ្ណឹងអញ្ចឹងយើងត្រូវតែគិតមើលអ្វីសម្រាប់មេរោគឥឡូវយើងយកមកតេសសិនឥឡូវទិញកបោទិញពីខ្ញុំក៏បានដែរខ្ញុំនិយាយទៅអញ្ចឹងថាខ្ញុំផ្សព្វផ្សាយថាខ្ញុំផ្សព្វផ្សាយលក់កបោខ្ញុំអត់ចង់និយាយទេតែខ្ញុំនិយាយទៅថាខ្ញុំអានេះវា live video មកដើម្បីលក់ផលិតផលរបស់វាតើអត់ទេ
បើអ្នកគិតអញ្ចឹងក៏គិតចោះអញ្ចឹងហ្នឹងឯងបានតែខ្ញុំមិនចង់និយាយពេលហ្នឹងថាខ្ញុំមានទាំងអស់ខ្ញុំមានលក់ទាំងអស់ខ្ញុំអត់ហ៊ាននិយាយថាខ្ញុំឡាយវីដេអូដើម្បីលក់អីវ៉ាន់តាមកពិតខ្ញុំឡាយវីដេអូជាចំណេះដឹងផ្នែកមួយមិនមែនទាំងអស់ទេសម្រាប់ឲ្យគាត់យល់ដឹងពីការចិញ្ចឹមសត្វនៅក្នុងទឹកបានតាមកពិតខ្ញុំច្បាស់ជាងគេខ្ញុំច្បាស់តែចិញ្ចឹមបកងមួយនឹងទេស្លឹកឆាតវាស៊ីអត់អូខេស្លឹកឆាតឥឡូវយើងនិយាយពីស្លឹកឆាតវិញណាមកផ្ទះខ្ញុំនៅប្រមាណ100ដងហើយទិញបកងខ្ញុំក៏ប្រមាណដងហើយអត់មានមើលទេអត់មានសួរទេមកសួរតាមឆាតអូខេអត់អីទេដើម្បីចំណេះដឹងដល់អ្នកដតីផងទី1ស្លឹកឆាតនឹងវាមានទូនាទីទី1ពេលដែលដាក់ក្នុងអាំងស៊ីម៉ងទៅបកងនឹងវាស៊ីវាស៊ីទៅវាជួយនៅព្យាបាលនៅកន្លែងដែលវាឆ្លោះគ្នាវាគៀបគឺវាកន្លែងដែលដំបៅអញ្ចឹងវាជួយទៅផ្សះផ្សាកន្លែងហ្នឹងទី2វាជួយដំឡើងនៅកឡូវាធ្វើឲ្យពណ៌ហ្នឹងពណ៌ខៀវស្អាតពាក់ពាក់អង់គ្លេសគេថាអានេះគេថា blue អានេះពណ៌ខៀវឯងពណ៌ខៀវពណ៌ម៉េចទេអាហ្នឹងពណ៌ខៀវស្អាតណាអញ្ចឹងពណ៌ដែលពងហ្នឹងអញ្ចឹងពណ៌ដែលស្បែកហ្នឹងអញ្ចឹងបកងហ្នឹងពួយវាក៏ប៉ុន្តែយើងយកមកចិញ្ចឹមនៅស្រុកខ្មែរវាដីច្រើនអញ្ចឹងទៅវាកាន់អញ្ចឹងបកងនេះយើងកុំគិតថាបកងណាពណ៌ស្អាតមិនស្អាតយើងកុំប្រកាសយើងកុំគិតគិតតែមួយយ៉ាងនេះបើមិនទេយើងឲ្យវាស៊ីត្រីផ្លាទ្រុធូណាឬក៏ត្រីសមុទ្រវានឹងពណ៌បែបហ្នឹងវានឹងពណ៌ខៀវទឹកបិចតែបើមិនទេឲ្យវាឲ្យយើងឲ្យវាស៊ីសារាយវិញគឺពណ៌វាស្ករឬក៏កម៉ៅតើបើសិនអាវាស៊ីស្លែវិញពោវាស្ករសតតែម្ដងហ្នឹងពោវាស្ករសតអញ្ចឹងបើឲ្យវាស៊ីកំពឹសវិញសម្រាប់កំពឹសហ่าឲ្យវាស៊ីកំពឹសពោវាផ្ទៃមេឃតែម្ដងផ្ទៃមេឃស្ដើងស្រាលផ្ទៃមេឃពោផ្ទៃមេឃស្រាលហើយបើសិនជាយើងឲ្យស៊ីនៅចំណៃក្របហ่ะឥឡូវពាក្យថាចំណៃក្របមួយម៉ាត់នេះយើងត្រូវដឹងប្រភពចំណៃទៀតយើងមិនចេះតែទិញចំណៃទេហើយចំណៃថ្លៃយើងកុំរអ៊ូទី1វាទៅតាមកម្រិតគុណភាពរបស់វាតើវាផលិតពីម្សៅត្រីឬក៏ពោតសដែកកន្ទក់ផ្សេងៗអាហ្នឹងវាជារឿងមួយដែលវាតម្លៃវាថោកណាតែបើសិនវាគេផលិតពីត្រីសមុទ្រវិញត្រីសមុទ្រគេផលិតពីគេថាមេប្រូតេអ៊ីនរបស់ត្រីផ្លាទូណាផងដែរអានឹងក៏វាតម្លៃថ្លៃដែរអញ្ចឹងបើសិននេះគេចំណីមានពីរប្រភេទហ្នឹងឯងគេផលិតពីត្រីសមុទ្រហើយនឹងត្រីទឹកសាបអញ្ចឹងតម្លៃក៏វាខុសគ្នាឥឡូវយើងចង់និយាយពីអីទៅទេថានិយាយផ្លេចអស់លិញហើយថ្ងៃហ្នឹងដល់វាចិត្តវាក្តៅពេកណាអាកាសធាតុក៏វាក្តៅដែរស្អកក៏បាត់ហើយទៅណាមកណៃសបោមេពងទៀតហើយអាឯងចូលកន្លែងដាក់តាន់បានមេពងពងមកទៀតហើយអ្នកដែលយកទៅអត់ពងចិត្តអត់ពងចិត្តតែចិត្តតែមានឥឡូវអ្នកបងប្អូនណាដែលគាត់យកបកងទៅទិញមេពូជទៅវាចិត្តតែងប់បដាបដាយើងគួបដោទីកន្លែងទីមួយដែលមានដីដែលមានស្រះហើយគាត់មុននឹងទិញយកទៅគាត់មុននឹងយកទៅណាគាត់ជ
ជួយធ្វើកន្លែងឲ្យរួចស្រេចបាច់ផងមុននឹងយកទៅចិញ្ចឹមមុននឹងសម្រេចទិញយកទៅចិញ្ចឹមអញ្ចឹងទី1គាត់ធ្វើស្រូវមកស្រូវឲ្យបានមកហើយទឹកវិញដូចខ្ញុំនិយាយដែរនឹងទឹកអញ្ចឹងអ្នកខ្លះធ្វើទឹកបានប៉ុណ្ណឹងឯងល្អអត់វល់នឹងហើយអរគុណបងប្រុសដែលគាត់ជួយដាក់ឈ្មោះខ្ញុំហ្នឹងឯង Facebook ខ្ញុំឈ្មោះផលរដ្ឋានឹងស្រីចូលមកផងទៅរូបអ្នកចិនអ្នកឈរចិត្តផ្លែដងហ្នឹងឯងដងក៏អោតាមកពិតបច្ចេកទេសដាំដងក៏ចេះអីក៏ចេះដែរតែមិនដឹងធ្វើមួយណាទេជ្រើសរើសតែមួយធ្វើប្រកងរបស់ណាដែលផ្លែជាងគេហ្នឹងហើយមើលអាហើយហ្នឹងយើងមុននឹងធ្វើយើងមុននឹងចាំប្រកងយើងអាចបដោះស្រូវបានឬស្រូវនៅក្នុងចឹងហ្នឹងណាយើងមើលអត់ឃើញទេទូរស័ព្ទនេះមើលទៅមើលមិនឃើញទេបាទចិញ្ចឹមនៅបាត់ដំបងនៅស្រុកឯភ្នំហ្នឹងហើយអាឡេគីសួរថាខ្ញុំទៅយកទឹកមកពីណាមកចាំនេះទឹកនេះខ្ញុំចាំហ្នឹងស្រះប៉ុណ្ណឹងពេលដែលអស់យើងបោមកពីស្ទឹងមកស្ទឹងហ្នឹងក៏វាមិនមែនជាល្អប្រមាណដែរយើងយកមកស្តុបទុកសិនបានយើងចាំហ្នឹងទឹកហ្នឹងយកមកផុតគង់នៅក្នុងហ្នឹងទាំងអស់ហ្នឹងអញ្ចឹងឥឡូវយើងនិយាយពីបង្កងវិញបង្កងដែលយើងត្រូវយកប្រកាត់ពូយើងកុំយកឲ្យធំជាជាងឥឡូវយើងថ្លឹងទៅបើសិនជា6ក្រាមហើយយើងមិនចាំបាច់យកមកចិញ្ចឹមក៏បានដែរបើកាត់ពូក៏បានដែរវារៀងត្រឹសទៅហើយអញ្ចឹងយើងយកអាណាដែលវាតូចល្មមអាយុវាពី3ខែកន្លះទៅ4ខែប្រវែងវាពី4សង់ទីម៉ែត្រអស់ពី4អ៊ីងទៅ4អ៊ីងកន្លះអានឹងយើងអាចប្រកាត់ពូល្អមែនទែនសម្រាប់ការយកមកបង្កាត់ពូឥឡូវសួរថាមេច្រើនឈ្មោះច្រើនមួយណាល្អជាងឥឡូវយើងនិយាយពីទឹកពីសេចក្តីស្នេហារបស់ប្រកងវិញប្រកងនេះវាចូលចិត្តវាជាប្រកងមេវាជាអ្នកជ្រើសរើសឈ្មោះមិនមែនឈ្មោះជ្រើសរើសមេទេអញ្ចឹងឈ្មោះហ่ะវាអត់មានសិទ្ធដូចមេទេអញ្ចឹងមេវាមានសិទ្ធជ្រើសរើសឈ្មោះពេលដែលមេណាដែលពេញចិត្តឈ្មោះហើយវានឹងឡើងពាក់ឈ្មោះនឹងតែម្ដងភាកច្រើនឈ្មោះដែលមេដែលចូលចិត្តឈ្មោះនឹងហើយអញ្ចឹងមេផ្សេងទៀតក៏វាចូលចិត្តអានឹងដែរអញ្ចឹងឈ្មោះនឹងទទួលរងកម្មហើយបើសិនតែឈ្មោះតិចអូខេទិញយកមកញ៉ាំអត់តាន់មានទេខ្ញុំមានតែបង្កងពូជហ្នឹងហើយ1គីឡូ30ដុល្លារហ្នឹងហើយអូខេយកទឹកស្អាតមកចិញ្ចឹមបានទេឥឡូវយើងនិយាយយកទឹកស្អាតមកចិញ្ចឹមបានពេលថាទឹកស្អាតនេះទី1ផលប្រយោជន៍របស់វាគ្មាននៅមេរោគទាំងឡាយណាទាំងអស់បានទឹកថ្លាល្អមែនទែនក៏ប៉ុន្តែផលវិបាករបស់វាដែលយើងអត់ដឹងថាតើក្រុមហ៊ុនទឹកស្អាតផលិតទឹកស្អាតនឹងតើគាត់ដាក់ក្លរចំនួនប៉ុណ្ណាយើងអត់ដឹងសំខាន់យើងយកទឹកនឹងមកស្តុបទុកសិនឬក៏យកម៉ូទ័រឬក៏អីក៏បានដែរឲ្យទឹកនឹងវាមានចលនាត្រូវថ្ងៃរយៈពេល3យប់3ថ្ងៃទៅអញ្ចឹងវាអស់ពីបញ្ហាហ្នឹងហើយតែបើសិនតែយើងយកមកដល់ភ្លាមដាក់ភ្លាមយើងអត់ដឹងទេបើសិនតែទឹកនឹងវាសាបហើយវា3ថ្ងៃមកហើយអានឹងរឿងយើងរួចខ្លួនតែបើសិនតែយើងមិនទាន់បាន3ថ្ងៃយើងយកមកដាក់អញ្ចឹងវាធំចិត្តខ្លោហួងអត់បងប្អូនខ្លះក៏ដឹងហើយវាមានក្លិនយ៉ាងណាអញ្ចឹងយើងយកមកដល់ប្រកងហ្នឹងវាអត់មានបញ្ហាភ្លាមទេតែដល់ពេលយូររយៈពេលមួយអាទិត្យឬក៏ពីរអាទិត្យវានឹងបាក់ដៃមកហៀងសងំស្ងៀមក្តោបងាប់បដោយអញ្ចឹងប្រកងនេះបញ្ហារបស់វាមិនអាចងាប់ព្រុះដូចត្រីទេគឺវាងាប់ម្ដងមួយ
បងចិញ្ចឹមបានខែបានទទួលផលនឹងហើយកុំតាន់អីខ្ញុំអត់តាន់និយាយឆាទេឥឡូវខ្ញុំឡាយវីដេអូសិនហើយក៏កុំតាន់ខលមកចាំខ្ញុំនិយាយរួចចាំខលនឹងហើយឬក៏ Messenger មកទៅពេលខ្លះក៏ខ្ញុំកំររបាននឹងឆ្លើយផងវានិយាយរំទៅវាលវលមិនថាខ្ញុំឆ្មើងឆ្មៃខ្ញុំអីទេខ្ញុំចង់ជួយគ្រប់តែគ្នាហ្នឹងចង់ជួយតែទាំងអស់គ្នាហ្នឹងដើម្បីឲ្យពួកគាត់ចេះពេលខ្លះអារម្មណ៍ក៏វាស្មុគស្មាញនឹងបញ្ហាការងារបញ្ហានឹងអីដែរវាមិនចេះតែ slow រហូតទេអញ្ចឹងមនុស្សយើងគឺវាប្រែប្រួលរហូតទៅតាមឥឡូវមិនថាប្រកងឬក៏សัตว์ឬក៏មនុស្សទេប្រកងក៏ដូចគ្នាដែរឥឡូវមនុស្សយើងពេលដែលយើងអ្នកណាដែលចូលចិត្តហូបផលហូបអីអញ្ចឹងចិត្តក្តៅលឿនណាឃើញអីខឹងលឿនមែនទែនអញ្ចឹងដូចគ្នាដែរយើងហូបអីហូបរបស់ណាដែលផ្ដល់អត្ថប្រយោជន៍កុំហូបទៅតាមអារម្មណ៍ដែលថាឆ្ងាញ់ពេលតែឆ្ងាញ់នឹងវាផ្ដល់ផលប្រយោជន៍ផ្សេងផ្សេងអញ្ចឹងយើងឆ្ងល់ពេលដែលយើងហូបអាហារអ្វីដែលធ្វើឲ្យយើងធុញធាប់អញ្ចឹងមានដឹងអត់ឥឡូវពេលដែលអ្នកដែលហូបអាហារដែលផ្អែមរសជាតិផ្អែមឡែមឡែមដែលមានរសជាតិនិយាយខ្ទិះអញ្ចឹងគាត់ហូបរួចធ្វើគាត់មានអារម្មណ៍ថាស្រស់ថ្លាអានឹងសម្រាប់មនុស្សដែលសុខភាពល្អទេណាខ្ញុំអត់បាននិយាយពីរឿងសុខភាពមនុស្សដែលលើសឈាមឬក៏លើសជាតិស្ករខ្ញុំអត់និយាយទេខ្ញុំនិយាយតែមនុស្សធម្មតាតើត្រូវធ្វើអាំងប្រមាណប្រភេទដើម្បីចិញ្ចឹមបង្កងអូខេអាំងមិនប្រមាណប្រភេទក៏បានដែរឥឡូវទៅតាមចំណង់ចំណូលចិត្តទៅតាមសេចក្តីស្រឡាញ់របស់មនុស្សរៀងៗខ្លួនអញ្ចឹងចង់ធ្វើអាំងប្រភេទក្នុងស្រះឬក៏ក្នុងស្រែឬក៏អាំងផ្លាស្ទិកឬក៏អាំងស៊ីម៉ង់បានទាំងអស់ក៏ប៉ុន្តែវាមានផលប្រយោជន៍ហើយនិងផលវិបាករៀងៗខ្លួនទាំងអស់ហ្នឹងហ្នឹងហើយបងប្អូនដែលចូលមើលជួយ share ម្នាក់មួយផងណាជួយ share ម្នាក់មួយផងដើម្បីឲ្យគាត់ដឹងថាខ្មែរយើងក៏មានចិត្តមិនមានចិត្តទេចង់បង្រៀនឲ្យខ្មែរយើងចេះផលិតផលដោយខ្លួនឯងថាខ្ញុំនឹងចង់បង្រៀនឲ្យពួកគាត់ចេះនិយាយរំទៅខ្ញុំអត់យកលុយទេក៏ប៉ុន្តែថាហេតុអីបានបរៀនមិនយកលុយអញ្ចឹងចុះបានអីហូបឥឡូវខ្ញុំនិយាយតែប៉ុណ្ណេះពេលដែលគាត់ទិញពួយពីខ្ញុំក៏បានលុយចាយដែរយើងមិនបាច់ទៅតាមទៅចំណាយទៅក៏អូខេទៅហើយអ្នកណាដែលគាត់ចង់ចេះសម្រាប់អ្នកនៅខេត្តបាត់ដំបងវាងាយស្រួលមែនទែនមកមើលមកលេងមកឧស្សាហ៍មកនិយាយមកជាមួយឪពុកខ្ញុំក៏បានគាត់នៅផ្ទះថាអ៊ំម៉ាធ្វើបែបណាគេចិញ្ចឹមបែបណាស្រួលហ្នឹងហើយកុំមកកុំតន់ចុចដែលខ្ញុំកំពុងតែឡាយវីដេអូហ្នឹងហើយខ្ញុំកំពុងតែឡាយវីដេអូហ្នឹងហើយឥឡូវយើងនិយាយទៅវិញអ្នកដែលនៅខេត្តបាត់ដំបងហ្នឹងដែលគាត់ចង់មកលេងណាគាត់មកលេងគាត់មកសួរឪពុកខ្ញុំនៅផ្ទះក៏បានដែរថាអាហ្នឹងគឺត្រូវតើធ្វើយ៉ាងណាឲ្យវាស្រួលឲ្យចាំបែបម៉េចអញ្ចឹងយើងមកសួរទៅយើងមកទៅមួយថ្ងៃពីរថ្ងៃមកម្ដងក៏បានដែរមកទៅយើងបានចំណេះដឹងទៅវិញហើយខ្ញុំអត់មានប្រកាន់ថាអឺត្រូវតែមកកន្លែងខ្ញុំអឺក៏មកញាប់អីមិនមែនផលប្រយោជន៍មិនមែនទិញអីមិនបាច់គិតអញ្ចឹងទេយើងជីខ្មែរដូចគ្នាទេយើងចង់ចេះបន្តយើងមកសុំកំខលមកហ្នឹងហើយខ្ញុំប្រយ័ត្នដាច់អ៊ីនធឺណិតខ្ញុំកំពុងតឡាយខ្ញុំថានិយាយចំណុចមួយណាទេថាចំណុចហ្នឹងវាពិសេសមែនទែនផ្លេចបាត់ទៅហើយឲ្យតែនិយាយរឿងមួយផ្លេចរឿងមួយ
នោះបកងរួចបាត់ហើយនោះកងចេញក្រៅបារីហ្នឹងហើយបងប្អូនតែគាត់មកមើលគាត់ចូលចិត្តបើកដល់ពេលគាត់បើកទៅគាត់អត់បាននេះនោះក៏បានស្គាត់ទៅវិញអញ្ចឹងទៅបកងចេញបាត់អញ្ចឹងទៅវាធ្វើឲ្យដើមស្រូវដួលមួយមួយពំពើគុណ16ជម្រើស3ម៉ាត់កន្លះឥឡូវជម្រើសប៉ុណ្ណឹងក៏យើងអាចចាំកើតដែរទី1ការលំបាករបស់យើងទី1យើងពិបាកប្រមូលផលអញ្ចឹងស្រះមួយយើងត្រឹមតែ3ខែឬ4ខែយើងបូមចាប់បកងហ្នឹងអញ្ចឹងយើងជិតជ្រៅពេកក៏យើងវាពិបាកក្នុងការប្រមូលផលដែរហើយទឹកជ្រៅហ្នឹងក៏វាពិបាកនឹងនិយាយរំទៅយើងពិបាករកទឹកមកដាក់យល់ល្អយើងអាចជីកជម្រើសត្រឹមតែ1ម៉ែត្រកន្លះក៏បានដែរសម្រាប់ជម្រើសទឹកណាជើងមិនចាំបាច់ដល់ជ្រៅពេកទេព្រោះអីស្រះហ្នឹងយើងមិនសម្រាប់ស្តុបទុកប្រើមួយឆ្នាំមួយឆ្នាំឯណាយើងសម្រាប់ចិញ្ចឹមបង្កងយកសាច់អញ្ចឹងពេលដែលយើងចង់ចាប់បង្កងយើងមិនទៅដកបងយកណាបងផ្អើលគ្នាអស់ហើយចាប់បាក់ដៃបាក់ជើងគ្នាអស់ហើយប្រហែលខែបានទទួលផលហ្នឹងហើយប្រហែលខែតាមបំផ្លែទេបងបើយើងដាក់ក្នុងស្រែដូចយើងដើធ្វើស្រូវអញ្ចឹង3ខែកន្លះ4ខែយើងអាចចាំយើងអាចប្រមូលផលបានហើយខ្ញុំនៅស្វាយរៀងផ្ញើងាប់បង្កងទេស្វាយរៀងអត់អីទេនិយាយរួមទៅដូចខ្ញុំនិយាយចឹងបើសិនជាមេពូជការដឹកជញ្ជូនក៏វាមានបញ្ហាខ្លះខ្លះដែរយើងអត់ហ៊ាននិយាយទេព្រោះអីអ្នកដឹកជញ្ជូនបើខ្ញុំភ័យច្រើនខ្ញុំផ្ញើទៅតែពេលយប់អញ្ចឹងខ្ញុំផ្ញើ2ម៉ោង6ម៉ោង10ម៉ោង10យប់អញ្ចឹងទៅទៅដល់ភ្នំពេញអញ្ចឹងទៅវាម៉ោង6 7ព្រឹកចឹងតើអត់មានបញ្ហាទេតែសម្រាប់អ្នកដែលតាក់ស៊ីខ្ញុំពិបាកនិយាយពេលខ្លះខ្ញុំផ្ញើទៅឆ្ងាយមែនទែនទៅកញ្ចេះទៅមណ្ឌលគិរីអីហ្នឹងពួកគាត់ដាក់លើតំបូលឡានអញ្ចឹងអាចងាប់ដល់ពាក់កដាខ្ញុំអត់ហ៊ាននិយាយទេបើសិនជាយើងស្គាល់តាក់ស៊ីចិត្តស្និទ្ធយើងកាន់តែពិសេសយើងអត់ងាប់ទេឥឡូវខ្ញុំនិយាយតែប៉ុណ្ណេះបកងហ្នឹងវាអាចនៅក្នុងកែស្នោចំនួន3ថ្ងៃបានសំខាន់សីតុណ្ហភាពវាកុំលើសពី30អង្សាហ្នឹងហើយសូមបងប្អូនកុំតន់ខលកុំតន់ខលចូលលេខទូរស័ព្ទខ្ញុំអីតែខោចូលដាច់អស់ហើយខ្ញុំនៅបាត់ដំបងដែរខ្ញុំចង់ទៅមើលបានអត់បានតើនឹងហើយមកមើលមកអត់អីទេមកមើលមកបានចុះបើយើងទុកបង្កងនៅក្នុងស្រះនឹងមួយឬពីរឆ្នាំក្នុងនឹងមិនដែរឥឡូវយើងនិយាយចេះវិញយើងមិនអាចទុកទៅដល់មួយឆ្នាំឬពីរឆ្នាំទេរាល់ថ្ងៃហ្នឹងខ្ញុំគិតខ្លួនឯងទៅឯងកាលពីមុនខ្ញុំគិតថាខ្ញុំទុកដល់ពីរបីឆ្នាំដូចតែគ្នាហ្នឹងឥឡូវហ្នឹងខ្ញុំទុកមិនដល់3ខែផងត្រឹមតែ2ខែកន្លះហ្នឹងខ្ញុំចាប់លក់បាត់ទៅហើយព្រោះវាតម្លៃបានដល់30ដុល្លារឯណោះក្នុង1គីឡូអញ្ចឹងណាអញ្ចឹងយើងគិតមើលខ្លួនឯងទៅពេលដែលយើងបានផលិតផលហើយយើងមិនអាចទុកទៅដល់ណាពីរបីឆ្នាំទេជឿខ្ញុំទៅរាល់ថ្ងៃហ្នឹងអូសូម្បីតែខ្ញុំក៏មិនអាចទុកបានដល់ប៉ុណ្ណឹងដែរសូម្បីតែអាថាទុកឲ្យគេមើលនោះអាអាងមួយនោះមួយចិត្តមួយខំជាងនោះក៏មិនចង់និយាយរួមម្នាក់នេះក៏តែសុំចៃដាក់ទូកញ្ចក់អញ្ចឹងហើយបានថាមានផលិតផលវាមិនចេះសល់ទេអូខេខ្ញុំនៅស្រុកឯកភ្នំនៅខេត្តបាត់ដំបងមើលខ្ញុំទទួលទូរស័ព្ទគាត់មួយគាត់ខលខ្ញុំប្រាប់គាត់ហើយគាត់នៅតែខលមកខ្ញុំទៀតហ្អាឡូបានមកអូនអើបងកំពុងតែ live វីដេអូអូន
អឺបងប្អូន live ទៅអត់មានណាតណេទេឲ្យគេមកយកមកផ្លែតមកឲ្យគេមកយកមកផ្លែតមកណងអឺអូខេៗណងឯងមកពីគេមកទិញសាប៊ូគេមកទិញសាប៊ូផលិតទាំងសាប៊ូទៀតសាប៊ូលាងចានធ្វើការងារទាំងអស់ហ្នឹងដើម្បីអ្នកណាចង់ចេះក៏ប្រាប់គាត់ឲ្យគាត់រៀនឲ្យគាត់ធ្វើទៅហ្នឹងហើយបងជួយប្រាប់លេខគាត់ផងនោះ0អូខេ0938អឺច្រឡំឥឡូវកំតាន់ខមកខ្ញុំយកលេខខ្ញុំទៅណា088 53 83 714លើកឲ្យមើលមួយមើលចង់ឃើញអូខេចង់ឃើញលើកឲ្យមួយឈប់ប្រចាប់អត្តនានោះវិញស្រួលចាប់ជើងកុំចឹងជ្រុះទូរស័ព្ទទៀតឡើយមានតែម្នាក់ឯងហ្នឹងមើលបង្កងឬក៏មើលខ្ញុំកុំមើលខ្ញុំឲ្យមើលបង្កងបានហ្នឹងហើយចង់ឃើញណោះចង់ឃើញបង្កងតសេឲ្យខ្ញុំមួយផងដើម្បីដល់ចំណេះដឹងដល់អ្នកដតីផងហ្នឹងហើយមើលបង្កងហ្នឹងហើយបើចង់មើលបង្កងតសេឲ្យខ្ញុំមួយចាប់បាញ់ខ្ញុំលើកឲ្យមើលនិយាយលេងទេណាហ្នឹងណាទេបង្កងហើយបង្កងអូនេះឃើញហើយឥឡូវមើលអញ្ចឹងឃើញអត់មិនបាច់លើកទៅហ្នឹងនោះឃើញទៅនេះហើយបង្កងហើយតើវាជ្រុះទៀតទេអើយកុំតណានេះឃើញហើយបង្កងបាត់ឃើញទុកវិញនេះអត់អត់ពីទឹកណាតើតឹងវាសុំធ្វើកូនសិស្សផងអូខេមកធ្វើកូនសិស្សអត់អត់មានទេកូនសិស្សស្រីយោមានតែកូនសិស្សប្រុសដូចគ្នាចង់ទិញកូនបង្កងមកចិញ្ចឹមអូខេទិញបានអត់មានបញ្ហាទេនៅសំខាន់កន្លែងនេះគឺខ្ញុំបង្រៀនឲ្យគាត់នឹងចេះចិញ្ចឹមបាទអ្នកនោះក៏ហៅអ្នកនេះក៏ហៅធ្វើមិនខ្ចេះណាអុយអាមួយនេះវារឹងវាចេះតែគៀបតែច្រមុះហ្នឹងច្រើនមេពងច្រើនណាតែផ្លិចចាប់តែបន្តិចហ្នឹងមេពងនឹងណែនបិញ្ញាហ្នឹងមេហៅល្មមត្រូវហើយមេហៅល្មមមកនៅផ្ទះបាន3ថ្ងៃចាំមើលអត់មានពេលតំណែបន្តិចហើយយើងចិញ្ចឹមដាក់លូបានប៉ុន្មានកូនបងបើសិនជាយើងដាក់លូវិញណាបើយើងដាក់លូវិញបើសិនជាយើងដាក់ដល់ចិញ្ចឹមដល់ធំយើងដាក់ត្រឹមតែ4ទៅ5ក្បាលទេដល់ធំណាអញ្ចឹងវាពិបាកក្នុងការថែសាទឹកក៏វាតិចទៀតទឹកវាតិចវាលះទឹកស្អុយបើណាអ្នកខ្លាចថាខ្ញុំខ្លាចតែដាក់ចំណីទៅវាស៊ីមិនក្រាន់ទេបើកងដាក់ឲ្យច្រើនមកដាប់ផ្លុកមិនអីស្អែកឡើងងាប់អស់លីងក៏មានដែរអញ្ចឹងសូមចាំឲ្យច្បាស់ណា
ពាក្យថាខ្លាចវាស៊ីមិនក្រាន់វាធ្វើឲ្យនឹងស្អុយទឹកងាយលឿនបំផុតណងើយដើរចោលតែភិយារហូតភិយានោះក៏នេះដែរឲ្យនៅផ្ទះមើលកូនឲ្យក្ដប់កូនទៅរៀនចង់ទិញកូនបង្កងមកចិញ្ចឹមលក់មិនអូខេទិញបានហ្នឹងហើយនៅបាត់ដបងដែរអត់ឬនៅណាមកទិញមកទិញបានហើយទិញលក់តអញ្ចឹងបញ្ចុះតម្លៃពិសេសឲ្យអត់អីទេចំណៃវាស៊ីស្អីបងអូវាស៊ីគ្រប់យ៉ាងទាំងអស់ហ្នឹងឥឡូវបើសិនជាយើងនិយាយតែប៉ុណ្ណេះយើងថាឲ្យតែរបស់ណាដែលមនុស្សយើងហូបកើតគឺវាស៊ីកើតទាំងអស់លើកលែងតែប្រេងម្សៅឆ្នាំបាញ់មុខអីទាំងអស់ហ្នឹងគឺវាស៊ីអត់កើតទេប្រេងម្សៅវាអត់កើតទាំងអស់ពាក្យថាចិត្តគីមួយម៉ាត់ឬសាប៊ូអីក៏ដោយมันអាចដាក់បានទេមេពូចលក់មិនបងអូខេហ្នឹងហើយមេពូចលក់មួយក្បាល10000រៀលបើទិញគីឡូមួយគីឡូ30ដុល្លារមេពងចូលបាត់ហើយឥឡូវគេថាមេពងយើងមើលមិនបងមេពងយើងមើលមិនយើងមើលត្រង់ថាវាក្តោបកន្ទុយជាប់វាអត់ប្រឡែងទេមេពងមើលប្រកងម្ដងទៀតមិនបានឈប់ចាប់ហើយខ្ញុំទៅទឹកទូរស័ព្ទខ្ញុំអស់ហើយចាំមកមើលផ្ដាល់មកចាំមកមើលផ្ដាល់មកក្នុងនេះក៏មានច្រើនដែរក្នុងនេះឥឡូវយើងដេអ្នកខ្លះក៏ថាធ្វើមិនឲ្យបានសីតុណ្ហភាពក្រោម30អង្សាឥឡូវបងឯងមើលសារ៉ាមពេញទៅលើហ្នឹងឃើញសារ៉ាមស្រុកឈើឃើញស្រុកឈើច្រើនទេឃើញស្រុកឈើច្រើនមែនទែនអញ្ចឹងអាស្រុកឈើហ្នឹងវាមានផលប្រយោជន៍ទី1វាជាម្លប់តែម្ដងហើយទឹកជំរឿមួយជំរឿទឹកអាខណៃយើងធ្វើឲ្យត្រូវស្តង់ដារទេក៏ម្ដងខ្ញុំត្រូវទៅធ្វើឲ្យដូចគាត់កុំធ្វើឲ្យដូចខ្ញុំអីធ្វើឲ្យខុសពីខ្ញុំឲ្យល្អជាងខ្ញុំអានេះបានស្តង់ដារដែលខ្ញុំទៅទៅធ្វើនេះនេះទៅទៅធ្វើនេះអញ្ចឹងយើងរាប់អាត់មើលអាត់នឹងវា9ហ៊ុនណាអេមិន9ហ៊ុនទេ9ណា9ហ៊ុននឹងដឹង2 4និយាយរួមយើងដាក់4អាត់ទៅ4អាត់នឹងបានវាខ្ពស់បាន3តឹកជាងយើងក្រាតង់កស៊ូមកបានបរិះអូបើនៅអញ្ចឹងស្រួលចាប់មេពងហ្នឹងបងបើនៅក្នុងអាងអញ្ចឹងយើងចាប់មេពងងាយបំផុតទី1យើងបោះយើងយកកច្រែងយកឈើយកថ្មចេញអស់ហើយយើងបូមទឹកចោលទៅបូមទឹកចោលហើយចាំយើងមើលមេដែលពងគឺវាក្តោបកន្ទុយជាប់វាអត់ពលាទេមេពងនោះអញ្ចឹងវាប្លេតអាណាប្លេតយើងកុំចាប់វាអីអាហ្នឹងអត់មានពងអាណាអត់មានពងទុកនៅក្នុងអាងដដែលវិញអាណាដែលមានពងយើងចាប់ដាក់ក្នុងកន្ត្រកនោះឃើញកន្ត្រកហ្នឹងឯងកន្ត្រកហ្នឹងអូខេអញ្ចឹងប្រពន្ធហៅដល់កោហើយត្រូវមើលប្រពន្ធផ្ទះសិនចាប់មកមកផ្ទះគេហៅដល់ណាក៏ហៅឥឡូវចាំបន្តិចទៀតមកដល់វិញឡើយដាក់ទុកតាណាចោលសិនអត់ចង់ជាប់ទៀតទូរស័ព្ទហ្នឹងឯង
ហ្នឹងហើយឥឡូវតាម៉ែហៅយ៉ាប់ហ្មងដូចអ្នកខ្លះអញ្ចឹងគាត់បែកប្រពន្ធពី3ឆ្នាំមកវិញបាត់គ្នាអំបាននេះពេលនៅជាមួយគ្នាយូរក៏វាពិបាកដែរមនុស្សយើងមែនណាអូចាប់ប្រកងមួយកូនប្រកងនឹងសន្ធឹកចុះដើរនោះខ្ញុំនៅត្បូងឃ្មុំចង់រៀនចាំមួយកងដែរតាបងរៀនប្រមាណខែដែរទៅចេះបងឥឡូវយើងនិយាយតែប៉ុណ្្នេះទេខ្ញុំមានទួលនីតិតែបើកផ្លូវជាអ្នកប្រាប់ផ្លូវទេអញ្ចឹងពេលថារៀនប្រមាណខែទៅចេះអញ្ចឹងខ្ញុំឆ្លើយថាម៉េចល្អចេះដូចខ្ញុំនិយាយអញ្ចឹងកន្លែងគេដូចប្រហែលថ្ងៃមុននៅក្នុងផេកមួយនឹងផេកផ្លេចឈ្មោះគាត់បារហើយគាត់ថាគាត់បើកវគ្គបង្រៀនមួយវគ្គ40ដុល្លារអាហ្នឹងគាត់បរៀនតែ2 3ថ្ងៃក៏ខ្ញុំមិនដឹងទេមិនដឹងប៉ុន្មានខ្ញុំមិនដឹងទេតែខ្ញុំដឹងតែខ្ញុំបរៀនអានេះបងឯងចង់មកប្រហែលថ្ងៃក៏បានដែរមករៀនហ្វ្រីទេហើយការរៀននេះបងឯងមកឃើញស្រាប់តែម្ដងទី1យើងគ្រាន់តែមានទីកន្លែងឲ្យវានៅទី2ចឹងមកមើលថាកន្លែងប្រកាសពូជបែបណាកន្លែងប្រកាសពូជដូចខ្ញុំបញ្យល់មិញចឹងគឺនៅកន្លែងទៅនោះអញ្ចឹងយើងដាក់រយៈពេលតែត្រឹមតែ45ថ្ងៃទៅបានហើយអញ្ចឹងពេល45ថ្ងៃកូនវាអត់តន់ចុះដើរទេនៅសល់មួយថ្ងៃពីរថ្ងៃទីបានវាចុះដើរអញ្ចឹងគឺយើងអាចនេះបានណាបងនេះអញ្ចឹងអានេះទឹកស្រកអស់លេងហើយកុំធ្វើតាមខ្ញុំទឹកស្រកនេះទី1អត់បានថែមទឹកទេណាតាមកពិតទឹកដាក់លិចថ្មងទៀតថ្មលើនឹងទៀតស្នាប់លើមូលហេតុទី1អាងវាប្រេះហ្នឹងហើយអាងវាបែកអាងវាបែកអញ្ចឹងទៅអត់បានថែមទឹកហ្នឹងហើយ1គីឡូ30ហ្នឹងហើយចង់និយាយថាឲ្យបងប្អូនសេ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 ឲ្យតែអត់បាននិយាយអីដែលវាអត់ប្រយោជន៍ដែរហ្នឹងហើយហើយគាត់សេទៅបានអ្នកផ្សេងគាត់ចូលមើលខ្លះទៅយើងអាចដឹងខ្លះខ្លះថាស្រុកយើងក៏មានចំប្រកង lobster crayfish ទឹកសាបឥឡូវពាក្យថា lobster មួយម៉ាត់នេះគឺវាច្រើនប្រភេទណាវាមានទៅដល់5 600ប្រភេទឯណោះអញ្ចឹងអាស្រ័យទៅលើសីតុណ្ហភាពអាស្រ័យទៅលើនឹងទឹកដីដែលយើងយកមកចិញ្ចឹមបានហើយនឹងការពិសោធន៍របស់យើងហ្នឹងហើយខ្ញុំម៉ោង4និង5ល្ងាចខ្ញុំមកនៅផ្ទះទេខ្ញុំត្រូវទៅបន្ទាយមន្ត្រីហ្នឹងហើយគឺបង្រៀនមិនបងប្រាក់ទេមិនចាប់មិននិយាយរួមមិនអស់ប្រាក់ទេនិយាយរួមអត់រៀនអត់យកលុយតែម្ដងអ្នកណាមករៀនក៏បង្រៀនហ្វ្រីហើយអ្នកដែលនិយាយរួមទៅខ្ញុំនិយាយតែប៉ុណ្ណេះទេបើសិនជាអ្នកដែលរៀនយកទៅរៀនហើយគេយកលុយអញ្ចឹងមិនមែនជាក្រុមរបស់ខ្ញុំទេហើយមិនមែនជាយីរុំមិនជាទ្រឹស្ដីរបស់ខ្ញុំទេហ្នឹងហ
បើសិនជាកន្លែងណាគេរៀនបងប្រាក់អញ្ចឹងមានន័យថាមិនមែនជាក្រុមរបស់ខ្ញុំទេនឹងឲ្យជួយផ្ដាំផងក្រុមរបស់ខ្ញុំដែលគាត់រៀនពីខ្ញុំទៅហើយអញ្ចឹងគាត់រៀនតវិញគាត់ទៅរៀនគេតក៏គាត់អត់យកលុយដែរហ្នឹងហើយសម្រាប់ក្រុមខ្ញុំណាដែលខ្ញុំនិយាយតែណាអញ្ចឹងក្រុមខ្ញុំគាត់រៀនចេះពីខ្ញុំទៅហើយគាត់អត់យកលុយទេគាត់រៀនតតែអ្នកណាដែលរៀនយកបង្រៀនយកលុយហ្នឹងមិនមែនជាក្រុមរបស់ខ្ញុំទេហ្នឹងហើយនៅស្រុកឯកភ្នំនៅភូមិពេមឯកនៅស្រុកឯកភ្នំអញ្ចឹងហ្នឹងនៅខេត្តបាត់ដំបងថ្ងៃហ្នឹងត្រូវឲ្យតរោអ្នកណាតរោបោចសរាយមកឯនេះអានេះត្រូវតែដាក់សរាយឲ្យវាពេញមុននឹងកូនបង្កងចុះដើរហ្នឹងហើយទៅមើលគេចិញ្ចឹមនៅបន្ទាយមន្តីព្រួយកូនវាកាត់ច្រើនមេក៏វាច្រើនដែរតាមកពិតទៅបន្ទាយមន្តីហ្នឹងចង់ទៅផ្ទះម៉ែក្មេកផងទេខ្ញុំចង់ទិញបង្កងសាច់យកមកយកទៅហូបតើ1គីឡូប្រហែលដែរដូចខ្ញុំនិយាយអញ្ចឹងបង្កងសាច់អត់មានទេប៉ុន្តែយកបង្កងពួយទៅញ៉ាំបានអត់អីទេចាំខ្ញុំជ្រើសរើសអា20ត្រឹម20ក្បាល1គីឡូឲ្យបានបន្តិចទៀតយើងនឹងមានកម្មវិធីមួយដែលយើងមកហូបបង្កងហ្វ្រីអត់តណាអត់តនេះគ្រាន់តែជាកម្រងទេមកហូបបង្កងហ្វ្រីតារសជាតិបង្កង lobster gravy ហើយនឹងបង្កងតកៅឬក៏បង្កងទឹកសាបយើងបង្កងតលេអញ្ចឹងបង្កងបឹងហ្នឹងតើមួយណាឆ្ងាញ់ជាងបន្តិចទៀតបងប្អូននឹងបានភ្លក់ហើយឯភ្នំរំណានៅពេមឯកនៅពេមឯកស្គាល់ពេមឯកអត់ផ្សារពេមឯកឬក៏ហួសវត្តសំណោះ700ម៉ែត្រហ្នឹងដល់ស្ពានថ្មហ្នឹងអញជួលខ្ញុំធ្វើការអត់បងអូហូណាស់ហើយខ្ញុំតាន់ហ៊ានជួលទេព្រោះអីខ្ញុំអត់ដែរជួលស្រីមកធ្វើការផងហ្នឹងអត់ហ៊ានឲ្យស្រីមកចាំទេខ្លាចលោកគេធ្វើបាបបើប្រុសអត់អីទេព្រៃចកាធំធំហ្នឹងកន្លែងដែលត្រូវចាំហ្នឹងគឺច្រើនមែនតើសិតតែកន្លែងចិញ្ចឹមបង្កងទាំងអស់អត់មានកន្លែងធ្វើអីទេមានតែកន្លែងចិញ្ចឹមបង្កងឥឡូវដូចជាអស់ពាក្យអីនិយាយឬក៏មិនតាន់ឬក៏ភ្លេចមានពូជលក់ទេមែនតើពូជលក់មានលោតមានរាល់ថ្ងៃហ្នឹងពូជហ្នឹងទៅចង់បានឥឡូវបូមមកទៅនឹងឥឡូវឲ្យឥឡូវសំខាន់តើនៅខេត្តណាចង់ទៅមើលផងបានអត់បងបានតើសំខាន់មកសិក្សាទៅបានហើយអត់មានយកលុយយកកាក់ឯណាហ្នឹងហើយដូចខ្ញុំនិយាយតាំងពីដើមរហូតដល់ចប់ឥឡូវខ្ញុំនិយាយឡើងចង់2ទៅ3ឆ្នាំហើយអបរិញ្ញាហ្វ្រីហ្នឹងហ្នឹងហើយ1គីឡូ30ដុល្លារក្នុង1គីឡូណាអានេះសម្រាប់មេពូចមេប្រកាសទេនេះមូលហេតុដែលខ្ញុំត្រូវបាំងឆ្វែលជុំវិញកុំយកច្រឡំថាអីទីមួយបងគិញគក់ឥឡូវយើងនិយាយរឿងគិញគក់ម្ដងអឺបើអត់បាននិយាយចេះអត់ដឹងតែរឿងបងគិញគក់គាត់មិនដែរ
ឥឡូវបងគីគក់ហ្នឹងគាត់មានសម្បូររកស្រែណាគិតយ៉ាងម៉េចបងកងហូបបាន1គីឡូ30ដុល្លារតដែលហ្នឹងបងមានពូជចកលក់តើហីបងអូចកមិនចាំទៅលក់អីអើមិនចាំដរទិញទៅអីចែចកប្រប្រាក់ប្រព្រឹកពេញទឹកពេញដីចកតណាក៏មានដែរឥឡូវយើងមកនិយាយពីរឿងគីងគក់វិញមូលហេតុដែលយើងបាំងឆ្វាយជំវិញហ្នឹងអាការបាំងឆ្វាយជំវិញហ្នឹងវាមានផលប្រយោជន៍ហើយក៏វានិយាយរួមមានតែផលប្រយោជន៍ទេផលផលអត់ប្រយោជន៍វាអស់លុយតែប៉ុណ្ណឹងយើងត្រូវទិញយកមកបាំងបងរៀននៅណាបានរៀននៅបាត់ដំបងនៅភូមិពីមឯកស្រុកឯភ្នំខេត្តបាត់ដំបងលេខទូរស័ព្ទ0885383714មករៀនហ្វ្រីបានឥឡូវអង្គុយសិនអង្គុយនិយាយពីរឿងនិយាយពីរឿងគង្គក់វិញនិយាយដើមគង្គក់ម្ដងអឺអ្នកខ្លះគេចូលចិត្តនិយាយដើមគេតែខ្ញុំចូលចិត្តនិយាយដើមសัตว์ខ្ញុំថ្ងៃណាទៅនិយាយដើមបកងទៅវាស្នេហាបែបណាទៅវាពាក់គ្នាមិនអីមិនវាពោមិនអីមិនវាចាប់ដើមដោយញីដោយឈ្មោលវារូបរាងវាមិនហើយពោក៏លោវាមិនដាក់ជាមួយគ្នាទៅពាក់3ថ្ងៃមានពងអានឹងចាំមករៀនផ្ទាល់នៅផ្ទះក៏បានដែរព្រោះអីកាន់ទូរស័ព្ទដៃមកចាហៀងអត់ហ៊ានចាប់ឲ្យមើលចោលវាមិនត្រូវចាំពេលថ្ងៃណាអ្នកណាដែលចង់កាន់ទូរស័ព្ទ live វីដេអូមកមកជួយកាន់ទូរស័ព្ទខ្ញុំតិចមកដើម្បីខ្ញុំបង្រៀនឲ្យដឹងថាត្រូវចាប់បកងមួយណាទម្ងន់ប៉ុណ្ណាប្រវែងប្រហែលណាហើយពោមិនតិគៀបមិនពីខ្នងពីក្រោយមិនគេមើលទាំងអស់ហ្នឹងបើមន់វិញគេចាប់ភាពមើលក្រោមក្រោមកគូតក្រោមកគូតអាចវាហ្នឹងគេរាស់វាស់3 4ធ្នប់អាហ្នឹងមេពងល្អចិត្តស្លូតអាបកងក៏ដូចគ្នាដែរអញ្ចឹងយើងមើលដូចគ្នាអូខេឥឡូវនិយាយរឿងគីងគក់វិញគីងគក់ហ្នឹងឲ្យតែថាពេលដែលវាកើតស្រែងដឹងតែវាចូលចុះជាមួយទឹកហើយអញ្ចឹងស្រែងហ្នឹងវាអាចឆ្លងទៅដល់សត្វផ្សេងផ្សេងអញ្ចឹងអាចោនឹងក៏វាជាតិពលដែរអញ្ចឹងយើងកុំឲ្យគង្គក់វាចូលនៅក្នុងអាងបកងយើងអញ្ចឹងគង្គក់នឹងវាមានជ្រកស្រែងហើយវាមានទូរនីតិអាចោនឹងគឺជាពលតែម្ដងអូម៉ាថាកូនបកងខ្ញុំថាជាអាចោមិនចូលទៅអាសមហ្នឹងសោះប៉ុណ្ណឹងតាមក៏ពិតចោអាចោដែលចលិះអាចោគង្គក់ហ្នឹងណាវាជាថ្នាំពលសម្រាប់កូនបកងតែម្ដងពេលដែលកូនបកងវាប៉ះទឹកនឹងស្បែកវានឹងវានឹងបញ្ហាតែម្ដងគង្គក់ហ្នឹងវាខ្លាំងមែនទែនវាឃើញក្បាលវាឲ្យតែអាណាគឺពីកពក់ខ្លាំងមែនទែនអញ្ចឹងដឹងតែវាចុះត្រាំទឹកដើម្បីឲ្យជារោគស្រែងវានឹងហើយអាចោហ្នឹងក៏វាចេញដែរអញ្ចឹងវាធ្វើឲ្យបញ្ហារបស់បកងតែម្ដងអាគង្គក់ហ្នឹងបើសិនតែទឹកមន់វិញបើសិនតែយើងទឹកមន់ណាទឹកយើងដាក់ឲ្យមន់ផឹកណាក៏អត់បានទេណាតែវាចូលទៅធ្វើឲ្យមន់កើតស្រែងវាយកើតរោគនេះរោគនោះរោគមន់ឡប្រែកើតឡើងដោយសារគង្គក់នឹងដែរអាចគង្គក់គឺប្រភពមេរោគតែម្ដងតែបើសិនជាមនុស្សយើងប្រឡាត់ស្បែកមហូបវិញធ្វើឲ្យយើងជារោគច្រើនវាមានផលប្រយោជន៍និងផលវិបាកដូចគ្នាអញ្ចឹងហើយយើងគួរតែបាំងស្បែកឆ្វែលជំវិញកុំឲ្យគង្គក់ចូលគង្គក់នឹងវាមានតួនាទីចម្លងមេរោគច្រើនណាស់អាដៃអាជើងវានឹងពេលដែលវាឡើងមកពាក់គ្នាម្ដងវាច្បាច់ពោះមីមេឃើញស្រាប់ហើយចេញចូលអាចោវិញនឹងធ្វើឲ្យពលបកងតែម្ដងហ្នឹងហើយ1000បកងនោះសល់តែ50បកងច្រើនបំផុតផងអាគិង្គក់នេះហ្នឹងយើងនិយាយដើមគិង្គក់យើងការពេពួកយើងកុំឲ្យគិង្គក់វាចូល
ហ្នឹងហើយអ្នកអញ្ចឹងប្រកងដូចគ្នាធ្វើយ៉ាងណាក៏ដោយក៏មកឲ្យបងប្អូនគង្គក់គង្គក់នេះហ่ะកាលពីនិយាយរំកាលពី3ខែមុន4ខែមុនគង្គក់ចាប់ម្ដងចង់10គីឡូមកទាំងអស់ហ្នឹងញោមដឹងអានោះវាធំពេកអាហ្នឹងធ្វើបង្កាត់ពូជវានេះអត់សូវខាទេបងឥឡូវចាំមើលខ្ញុំចាប់អាធំហ្នឹងយ៉ាអាទួយល្មមបង្កាត់ពូជនេះឃើញនេះឃើញហើយដាច់តាគៀបអាចហៀងឃើញអត់នេះឃើញហ៎អូខេបើថាមើលឃើញប្រាប់ផងអានេះវាចូល5អ៊ីងជាងហ៎ប្រកងមួយនេះមេពងនេះឃើញនៅបាទបើឃើញហើយសុំប្រាប់ផងហ្នឹងហើយទំហំប្រកងមិនមែនប៉ិនមេដៃវាធំជាងមេដៃតែខ្ញុំនៅលើចាវាខឹងវាហើយបាននេះប្រកងវាចិត្តសឿងជាងយើងទៀតដាក់មិនត្រូវโอเคមើលក្នុងទូរស័ព្ទឃើញរឿងធំហ្នឹងតែវាមើលក្រៅទូចតែមួយហ្នឹងវាមិនធំប្រមាណទេវាងួនប្រហែលមួយខាំប៉ុណ្្នឹងឯងអាហ្នឹងមេដែលវារឿងធំហើយអញ្ចឹងប្រកងពូជឥឡូវយើងនិយាយផនិយាយរឿងប្រកងពូជវិញឥឡូវអ្នកខ្លះគាត់សួរថាអញ្ចែតែខ្ញុំធ្វើមិនដើម្បីបង្កាត់ពូជបានស្រួលមិនចាំបាច់ទិញពូជតទៀតអញ្ចឹងវាងាយស្រួលទេអូម៉ាស់ថាគាត់ចិញ្ចឹមប្រកងសាច់អញ្ចឹងឧបមា40គុណ40ដីវាមរៃមែនទេអញ្ចឹងដីមរៃហ្នឹងយើងអាចកូនប្រកងហ្នឹងរយៈពេល4ខែកន្លះយើងចាប់បានចាប់លក់មែនទេឥឡូវយើងពជាពេលវារហូតដល់15ទៅ6ខែអញ្ចឹងវានឹងមានមេពងហ៎មែនទេពេលដែលមានមេពងកាលណាហើយយើងចាប់អាមេអាឈ្មោះណាដែលអត់មានពងយើងយកវាទៅលក់ជាប្រកងសាច់ទៅអាណាមេដែលពងហ្នឹងយើងយកមកដាក់កត្រកមកយើងយកមកដាក់ក្នុងអាំងស៊ីម៉ងក៏បានឬក៏ស្រះមួយទៀតក៏បានដែរអញ្ចឹងបើសិនជាយើងពជាពេលឲ្យយូរបន្តិចអញ្ចឹងមេពងយ៉ាងឥឡូវក្នុងមហិតមរៃហ្នឹងវាមានយើងថា10000ក្បាលចុះអញ្ចឹងវាអាចមានមេពងរហូតទៅដល់1000ក្បាលឥឡូវមេ1000ក្បាលហ្នឹងយើងមិនចាំបាច់ទៅបង្កាត់ពូជឯណាច្រើនទេយើងយកតាមេដែលចេញពីប្រកងសាច់នឹងក៏បានដែរយើងយកវាមកដាក់ស្រះមួយទៀតមកឥឡូវ1000មេយើងថាមួយមេសល់តែ100ក្បាលបានហើយយើងឧទាហរណ៍ចុះ1000គុណនឹង100ឃើញប្រមាណហើយអញ្ចឹងយើងអាចដាក់ទៅស្រះមួយទៀតបានបាត់ទៅហើយអញ្ចឹងយើងមានពូជបាត់ទៅហើយអត់ចាំបាច់នៅហត់ច្រើនទេបើយើងអត់ដាក់យើងចិញ្ចឹមអត់ដាក់មកទៅខ្យល់បានតើតែក្នុងស្រះឬក៏ស្រែតើបើសពនិមិត្តចាស់វាមិនអាចប្រតិកម្មលឿនទេសម្មើខ្ញុំរឿងតំណែងបន្តិចខ្ញុំធ្វើឲ្យកន្លែងក្រោមដើមព្រីងទៅនេះមួយទៀតនិយាយរំទៅរៀបទៅគេសួរថាចាស់តើយើងអាចជីកអាងសំឡោះទៅជ្រៅទៅទៀតបានទេខ្ញុំថាប្រើកម្លាំងពលកម្មច្រើនតើបើធ្វើអញ្ចឹងយើងមិនចាំបាច់ប្រើកម្លាំងពលកម្មទេយើងត្រៀបអត់ទៅលើដីមកក្រាលើតង់មកថែមដីបន្តិចមកគឺវាបានហើយវាអត់ចោះកម្លាំងពលកម្មអើយថ្ងៃនេះសង្ស័យអប់សក់ទៅប៉ុណ្ណឹងឯងមកទៅចង់បន្ធូរអារម្មណ៍ប៉ុណ្ណឹងឯង
ហើយហ្នឹងហើយជួយแชร์ផងបងប្អូនណាដែលគាត់ចង់ចិញ្ចឹមឬក៏ចង់សាកល្បងគាត់អាចមករៀនបានមកសិក្សាបានគឺមិនយកលុយទេសម្រាប់ក្រុមខ្ញុំនិយាយរួមក្រុមចិញ្ចឹមបង្កងដង្កៀបក្រហមឬក៏ lobster crayfish ទឹកសាបមួយនេះសម្រាប់ប្រទេសខ្មែរខ្ញុំចង់ឲ្យប្រទេសខ្មែរយើងមានផលិតផលនាំចេញទៅចិនក៏បាននាំចេញទៅណាក៏បានដែរចង់ចិញ្ចឹមមានអ្នកជួយរៀបចំអត់អូខេបើចិនបើសិនតែយើងទី1ដែលខ្ញុំជួយគាត់ហ្នឹងហើយឥឡូវខ្ញុំប្រាប់ចេះទៅវិញសម្រាប់នៅក្នុងផេកហ្នឹងតែម្ដងណាចំពោះអ្នកណាដែលមានទីតាំងដែលមានដីអាហ្នឹងគឺខ្ញុំទៅជួយរៀបរាប់ទៅជួយរៀបចំឲ្យតែម្ដងសំខាន់ពេលដែលខ្ញុំជួយទៅអញ្ចឹងការងារគាត់គឺដើរគឺខ្ញុំជួយទោះបីគាត់គ្មានអ្វីឲ្យខ្ញុំក៏ខ្ញុំជួយដែរសំខាន់ពេលដែលគាត់ធ្វើបានគាត់នឹងរកទីផ្សារគាត់នឹងរកអ្នកទិញអញ្ចឹងគាត់នឹងបង្រៀនអ្នកដទៃតតែចំពោះអ្នកណាដែលអត់មានទីកន្លែងប្រភពទឹកក៏អត់មានអញ្ចឹងមិនចាំបាច់រៀនក៏បានដែរវាខាតតែពេលទេខាតតែលុយទេយើងទិញបកងទៅអញ្ចឹងបានតែមួយក្បាលពីរក្បាលហ្នឹងអស់តែថ្លៃភ្លើងអស់តែថ្លៃទឹកទេអញ្ចឹងអ្នកដែលមានស្រះឬក៏ស្រែគួរតែរៀនគួរតែសិក្សាហើយពេលតែមានស្រះស្រែហើយចាំខ្ញុំទៅជួយរៀបចំឲ្យអត់យកលុយទេគ្រាន់តែប៉ុណ្ណេះរាល់ថ្ងៃគឺខ្ញុំជិះម៉ូតូអញ្ចឹងគួរប៉ុណ្ណឹងទេអញ្ចឹងខ្ញុំអាចចាក់សាំងឲ្យខ្ញុំមកចាក់សាំងម៉ូតូខ្ញុំជិះទៅខ្ញុំជិះមកវិញទៅបានហើយខ្ញុំទៅជួយរៀបចំឲ្យខ្ញុំមានដី1 13 x 40កាត់អត់អូខេចាំកើតក៏ប៉ុន្តែតែយើងអាចជីកស្រះបានឬក៏ទឹកអណ្ដូងកាត់អត់ឥឡូវទឹកអ្វីក៏កាត់ដែរឲ្យទៅថាមានប្រភពទឹកពេលតែទឹកមួយម៉ាត់នេះគឺយើងអាចកែប្រែបានទាំងអស់ទោះបីវាទឹកល្អក់ទោះបីវាទឹកថ្លាទោះបីវាមានតែអាស៊ីតនឹងគឺវាមានន័យថាវា pH វាក្រោម7ឬក៏6ជាងឬក៏អត់ដល់6ក៏យើងអាចចិញ្ចឹមកាត់ដែរសំខាន់គឺយើងដាក់កបោដំឡើងនៅ pH បាទបងខ្ញុំនៅស្រុកឯកភ្នំខេត្តបាត់ដំបងបាទនឹងឲ្យមកដល់តែប្រាសាទឯកភ្នំសួរគេទៅក៏គេប្រាប់ដែរគេក៏គេស្គាល់ដែរហ្នឹងហើយឥឡូវយើងនិយាយចេះវិញក្នុងការចិញ្ចឹមបង្កងហ្នឹងឥឡូវយើងគិតមើលស្រុកខ្មែរយើងគាត់សួរថាតើយើងមានសភៅសម្រាប់មើលឬអត់និយាយរំឯកសារឬអត់ខ្ញុំប្រាប់ថាឯកសារខ្ញុំមានតែខ្ញុំមិនតន់ឲ្យចែកចាយបានទេមិនតន់ឲ្យទេមិនតន់ចែកចាយបានទេទី1ឥឡូវយើងសិក្សាមើលពីខេត្តបាត់ដំបងវិញខេត្តបាត់ដំបងPH នៅចន្លោះពី 7.5 មែនទេតែចំពោះនៅខេត្តឧដុង្គឬក៏ខេត្តកំពង់ឆ្នាំងពុទ្ធប្រមបទួលហ្នឹងអញ្ចឹង pH គឺវាឡើងខ្ពស់មែនទែនអញ្ចឹងវាមិននៅទេអាហ្នឹងគេថាបាសវិញអញ្ចឹងឥឡូវយើងនិយាយពីរឿងសៀមរាបវិញសៀមរាបវិញ pH ក៏វាខ្សោយសារធាតុរ៉ែក៏វាខ្វះដែរក៏ប៉ុន្តែចិញ្ចឹមបង្កងបានល្អមែនទែនទី1មកពីចិញ្ចឹមបង្កងបានល្អទី1មកពីប្រភពសារាយអញ្ចឹងគឺថាវាសបោនៅចិត្តច្រេះចិត្តច្រេះនឹងបង្កើតនៅសារាយខៀវសារាយខៀវនឹងវាជួយឲ្យបង្កងនេះលូតលាស់បានល្អបង្កាត់កូនកាន់ច្រើនកាន់តែច្រើនមែនទែនសម្រាប់អ្នកសៀមរាបឥឡូវនៅក្នុងសភៅគេសរសេរថាបង្កងនេះវាអាចរស់នៅពី pH 6.3 រហូតទៅដល់ 9.3 ក៏ប៉ុន្តែនៅសៀមរាប pH ខ្លះអត់បានទៅដល់6ផងហ្នឹងអញ្ចឹងបង្កងធំធាត់លឿនល្អមែនទែនបកងសស្គុះដោយទេពអប្សរអញ្ចឹងតើមកនៅខេត្តឧដុង្គវិញឬក៏ខេត្តបាត់ដំបងវិញបកងខ្មៅដូចនៅអាហ្វ្រិកអញ្ចឹងឥឡូវយើងឆ្ងល់អត់មូលហេតុអី
ចោះស្វាយរឿងបងទៅហ่ะអត់យល់ស្វាយរឿងទៅហ่ะអូខេហ្នឹងហើយយ៉ាមិនហ៊ានថាជួយសេឲ្យឡើងដល់200វិ200អីគេទេអានភ្នែកមកអត់ឃើញឥឡូវហ្នឹងកាន់តែក្មេងទៅក្មេងទៅហើយកាលពីនៅ3ជាងដូចគ្រាន់បើដល់ពេល38ចិត្ត40ដូចជាភ្នែកទៅយ៉ាប់ដល់ហើយមើលឲ្យកព្រាកព្រាកព្រាកអស់អាច្បាស់ថាមិនច្បាស់ប្របាហ្នឹងហើយអ្នកណាជួយសេឲ្យបាន200ដងខ្ញុំនឹងលើកបកងឲ្យមើលមួយលើកអាមេពងអាមេពងផ្សងនឹងគ្រោះថ្នាក់ទីមួយគ្រោះថ្នាក់កូនបកងពេលដែលវារើគឺវាជ្រុះឲ្យប្រួយកាន់ដៃមួយជាងមានកង្កែបលក់អត់បងអូខេខ្ញុំចេះចិញ្ចឹមខ្ញុំចេះធ្វើតែខ្ញុំអត់មានការអនុវត្តខ្ញុំអត់មានកូនកង្កែបលក់ទេខ្ញុំមានតែកូនបកងហ្នឹងហើយឥឡូវយើងនិយាយពីទឹកដីសៀមរាបទឹកដីសៀមរាបវាជាប្រភេទដីខ្សាច់ប្រភេទដែលគេថាស្លែពោខៀវអញ្ចឹងវាបង្កើតនៅសារាយច្រើនមែនទែនចំពោះអ្នកនៅសៀមរាបស្រួលចិញ្ចឹមស្រួលមិនចាំបាច់ដាក់ចំណីគាត់ចង់និយាយពីបេះខេតស្វាយរៀងអូខេតស្វាយរៀងវិញខេតស្វាយរៀងវិញបេះក៏វាមិនខុសពីខេតបាត់ដំបងប្រហែលដែរអញ្ចឹងវាខុសគ្នាតិចតួចបើសិននៅនឹងក៏វាមានផុកបន្តិចទៅបាត់ដំបងក៏វាផុកច្រើនដែរសម្បូរផុកហ្នឹងបាទសួស្តីបងហ្នឹងហើយបងសួរអីសួរមកខ្ញុំប្រាប់ទាំងអស់ហ្នឹងឲ្យតែថាខ្ញុំចេះឲ្យតែថាខ្ញុំបានអនុវត្តតែបើអត់បានអនុវត្តខ្ញុំអត់ចង់ហ៊ានឆ្លើយទេខ្ញុំខ្លាចវាខុសដូចបើកងអញ្ចឹងខ្ញុំបើកាលពីដំបូងខ្ញុំបានតែរៀនតែការអនុវត្តខ្ញុំស្ទើរកាលពី2ឆ្នាំមុនណាហ្នឹងហើយឥឡូវហ្នឹងការអនុវត្តរបស់ខ្ញុំក៏វាច្រើនមែនទែនក៏វាឧបសគ្គក៏វាច្រើនមែនទែនអញ្ចឹងខ្ញុំអាចហ៊ានឆ្លើយអាចហ៊ានបកស្រាយបានប្រាប់ផ្ដល់ចំណេះដឹងឲ្យបងប្រុសទាំងអស់អ្នកណាក៏ដោយឲ្យតែថាចង់ចេះចង់ដឹងគឺខ្ញុំបង្រៀនសម្រាប់តែអ្នកចង់ចេះចង់ដឹងតែប៉ុណ្ណោះអ្នកដែលគាត់មិនចង់ចេះហ្នឹងហើយសូមកុំខមមិនអីព្រោះអីខ្ញុំវាជួបច្រើនមែនទែនអ្នកដែលធ្វើបាបខ្ញុំក៏មានអ្នកដែលចូលចិត្តក៏មានជារួមវាច្រើនប្រភេទតែម្ដងអ្នកខ្លះទៅក៏ចង់បានតែផលប្រយោជន៍ផ្ទាល់ខ្លួនគាត់ក៏បាននិយាយរំទៅវាមានច្រើនប្រភេទណាយើងក៏មិនគួរនិយាយដែរអាផលវិបាកហ្នឹងវាជារឿងផ្ទាល់ខ្លួនរបស់យើងដែរខ្ញុំនិយាយអីទៅរៀបផងហ្នឹងហើយឥឡូវបកងហ្នឹងវាសារធារ៉ែនៅចន្លោះពី80ដល់120ល្អបំផុតឥឡូវដល់សៀមរាបវិញសារធារ៉ែត្រង់ដែរអូខេហ្នឹងហើយខ្ញុំឆ្លើយតបទៅតាមមកពីទូរស័ព្ទនោះវារលត់ទៅវានិយាយរួមទៅពេលខ្លះដែលខ្ញុំឆ្លើយទៅហើយតែទូរស័ព្ទមកវាអត់ទៅខ្លួនឯងមិនដឹងតែយ៉ាងម៉េចឲ្យតែធ្លាក់មកដងពីរដងនឹងតែគាត់ error នៅណាដែរប្រុសអូខេខ្ញុំនៅស្រុកឯកភ្នំខេត្តបាត់ដំបងហ្នឹងហើយខ្ញុំឆ្លើយតបទៅបងឲ្យតើបងហ្នឹងហើយពីសិទ្ធសូហ្នឹងហើយខ្ញុំឆ្លើយតបទៅបងឲ្យតើចាំខ្ញុំឆ្លើយម្ដងទៀតបងបើថាអត់ឃើញហ្នឹងហើយបាត់ដំបងស្រុកឯកភ្នំ
ខ្ញុំខំប្រាប់គាត់ថាកុំតន់ខលចូលលេខខ្ញុំអីកុំតន់ខលចូលលេខខ្ញុំអីគាត់ខលចូលចောက်បដៅខ្ញុំតន់បានឈប់ live វីដេអូហ្នឹងហ្នឹងហើយចិញ្ចឹមនៅអីគេចិត្តមិនប្រែចាំស្នេហ៍10ឆ្នាំថ្មីអូយហ្នឹងហើយដែលចិញ្ចឹមនៅបាត់ដំបងនៅស្រុកឯកភ្នំឥឡូវយើងនិយាយតសិនទៅតែផ្លិចមុខផ្លិចក្រោយអញ្ចឹងថ្ងៃនេះនឹងមិនហ្មងមកពីហូបអីអត់តគ្រប់គ្រាន់មកទៅដៃរឿងញើទៀតណាឃុំស្រុកឯកភ្នំនៅភូមិពេមឯកឃុំពេមឯកឥឡូវចាំយើងសិក្សាទាំងអស់គ្នាចំពោះអ្នកនៅខេត្តសៀមរាបទី1 pH ក៏វាខ្វះសាធារណៈក៏វាខ្វះហេតុអីក៏ប្រកងក៏ធំលឿនប្រកងក៏សុខភាពល្អអត់មានរោគហ្នឹងហើយតិចទៀតយើងនឹងបញ្ជាក់ពីខេត្តសៀមរាបតើបញ្ហាយ៉ាងណិចយ៉ាងម៉េចបានវាមូលហេតុអញ្ចឹងអញ្ចឹងឯងទឹកដីអង្គរទឹកដីដែលល្អបំផុតមែនអញ្ចឹងហើយក៏វាជាកន្លែងទីតាំងមួយដែលធ្វើឲ្យប្រកងស្អាតទៀតវាអត់មានវាអត់ខ្មៅទេប្រកងនៅសុខនៅខេត្តសៀមរាបកូនបង្កង1គីឡូតម្លៃប៉ុន្មានអូបងកូនបង្កងកូនបង្កងអាយុ25ថ្ងៃអត់លក់គីឡូទេលក់ជាក្បាលមួយក្បាល2000រៀលប្រពន្ធចុងចង្កឹះប្រវែង2សង់ទីម៉ែត្រកន្លះតែបើសិនជាបង្កងពូជចាប់ពីអាយុ3ខែកន្លះទៅ4ខែអាហ្នឹង1គីឡូ30ដុល្លារ1គីឡូមានចំនួនពី20ទៅ25ក្បាលក្នុង1គីឡូសម្រាប់បង្កាត់ពូជអូខេអ្នកនៅសៀមរាបល្អមែនទែនអ្នកនៅសៀមរាបដូចខ្ញុំនិយាយចឹងប្រកងចំទៅសល្អមែនទែនតែខ្ញុំឆ្ងល់តែមនុស្សអ្នកនៅសៀមរាបអត់សូវសមានតែអ្នកខ្មៅអ្នកស្រុកតែបើប្រកងវិញល្អមែនទែនអ្នកសៀមរាបបើយកប្រកង crayfish មួយនេះទៅចិញ្ចឹមនៅសៀមរាបប្រកងសហើយធំលឿនសក់ក៏លឿនដែរអត់មានរោគទេក៏ទុយហើមក៏ចង់មានដែរតែបើចំពោះនៅខេត្តណាដែលគេថាបាសច្រើនណាប្រកងវាច្រើនតែកាត់រោគច្រើនវាដូចសៀមរាបសៀមរាបល្អមែនទែននិយាយរួមទឹកដីហ្នឹងវាសម្បូរនៅសរាយសរាយវាជាអាហារលេខ1របស់បង្កង crayfish មួយនេះតែម្ដងអញ្ចឹងអ្នកសៀមរាបល្អជាងគេក្នុងការចិញ្ចឹមប្រកងមួយហ្នឹងបងឡាយឲ្យកំឡុកទុបឲ្យខ្ញុំមើលពេលក្រោយផងអូខេបាទបាទហ្នឹងហើយខ្ញុំអត់លុបទេអរគុណច្រើនហ្នឹងហើយចាំជួយ share ខ្ញុំមួយផងឲ្យបានគេដឹងដែរថាយើងថាខ្ញុំនឹងមានបង្រៀន free មិនខ្ញុំចង់ល្បីទេគឺខ្ញុំចង់ឲ្យពួកគាត់នឹងបានចេះទាំងអស់គ្នាបានធ្វើទាំងអស់គ្នាហើយបានផលិតផលមកអញ្ចឹងយើងមានផលិតផលសម្រាប់គុតគង់ឲ្យជនជាតិគេរាល់ថ្ងៃហ្នឹងយើងអត់មានផលិតផលសម្រាប់លក់ឲ្យគេទេអញ្ចឹងខ្ញុំអំពាវនាវឲ្យគាត់ជួយចិញ្ចឹមឲ្យគាត់ជួយធ្វើបានផលិតផលមកយើងបានទាំងអស់គ្នាបានទាំងខ្ញុំបានទាំងអ្នកដែលចិញ្ចឹមបាទហ្នឹងហើយមកដល់វត្តឯភ្នំហើយរោគមិនឃើញអូខេមកដល់វត្តឯភ្នំហើយយើងនឹងឃើញកន្លែងគេលេងម៉ូតូដាក់បាយលេងម៉ូតូសួរតាណាក៏បានដែរកន្លែងលេងម៉ូតូកន្លែងណាចាំប្រកងសួរគេទៅគេប្រាប់ហើយហ្នឹងហើយចាំជួយ like page ផងឲ្យបានច្រើនហ្នឹងហើយចាំជួយ like page ខ្ញុំផងដើម្បីឲ្យគេស្គាល់ច្រើនឲ្យគេដឹងច្រើនពេលគេស្គាល់ច្រើនគេមកសិក្សាអញ្ចឹងពួកយើងនឹងមានផលិតផលមួយសម្រាប់នាំចេញទៅក្រៅប្រទេស
គោលបំណងគឺខ្ញុំចង់បានផលិតផលនឹងឯងសម្រាប់និយាយរួមទៅឲ្យពួកគាត់ជួយចិញ្ចឹមកំឡុងចិត្តទៅខ្ញុំពេលថានិយាយរឿងរៀនដល់ឆ្នាំខ្ញុំអត់ហ៊ាននិយាយទេខ្ញុំហ៊ាននិយាយតែប៉ុណ្ណេះទំរំតែយើងចេះចិញ្ចឹមបកងមួយនឹងចាប់ពី7ខែទៅ14ខែបងអូខេក្មេងឌឺចង់ឃើញបកងទៅរកឲ្យជោគសិនបើទូសាប់អស់ថ្មបាត់ទៅហើយអស់ថ្មលឿនទៀតណាបាទត្រូវហើយពូជ crayfish ហ្នឹងគឺពូជអូសាលីអាក្រូហ្វីសហ្នឹងផាន់អាមេរិកបងហ្នឹងហើយអា crayfish ហ្នឹងផាន់អូសាលីអាក្រូហ្វីសហ្នឹងផាន់អាមេរិកបងសំឡេងខ្ញុំអត់សូវច្បាស់សូម20តោះព្រោះអីខ្ញុំឈ្មោះបរទេសខ្ញុំជាជនជាតិខ្មែរនិយាយអត់សូវច្បាស់ទេនិយាយបានតែខ្មែរចាំមើលខ្ញុំចោកមួយចោកឲ្យមើលនេះក៏ត្រង់ដែរត្រង់ដួសបកងឲ្យមើលហ្នឹងហើយចុកឲ្យមើលឲ្យជួយ share មួយផងឲ្យ like page មួយផងខ្ញុំបង្រៀនតាហ្នឹងហើយខ្ញុំបង្រៀន free តានិយាយរួមអ្នកណាមករៀនម្នាក់ក៏ខ្ញុំបង្រៀនដែរពីរអ្នកក៏ខ្ញុំបង្រៀនដែរឲ្យតែគាត់ចង់រៀនឲ្យតែគាត់ចង់ចេះគឺបង្រៀនឲ្យគាត់ចេះឲ្យគាត់ធ្វើបានហើយគាត់ធ្វើផលិតផលឲ្យយើងមកវិញទៀតអញ្ចឹងណាឥឡូវចាំមើលខ្ញុំចោកទៅនេះជ្រុងនេះចុះខ្ញុំដៃមួយជាងនឹងចាប់បកងបានអត់ទេវិតណារបកងអូឃើញកូនបកងមួយចាប់បានកូនបកងវិញចាំបានដៃមួយជាងអើកូនបកងតូចចាក់ទៅវិញដូចអាណានឹងត្រឹសបន្តិចឲ្យមើលអត់បានតែកូនក្អាត់ចោកតាណាទេបងបើដៃមិនជាងតុបដៃមិនជាងចោកទៅណាអីចោកបានទេអូនអើយអូយបកងវាជេរឯងទេណាយើងរំខានវាដេកណាចាប់បកងបានបកងជេរទៀតគេដេញបានចាំបានទេបងរៀនហ្វ្រីនៅកសិដ្ឋានអូខេចាប់ឲ្យមើលអាដាច់តាគៀបមកជាហៀងសោះតើណានេះណា
អីកុំតាន់ខលអីតែខមកដាច់អស់ឡើយនេះឃើញនៅឃើញបង្កងនៅនេះជាប់ឡាយបងខតិគាត់បានអូខេហ្នឹងហើយខ្ញុំមិនតាន់បានឡាយជាប់ផងខមកខ្ញុំដាច់ឡាយអូលីងហើយឃើញអត់នេះអាយុអូនេះធំគាត់អូខេអូខេអញ្ចឹងសុំប៉ុណ្ណេះសិនណាណានេះបង្កងឃើញតានេះឃើញហើយចឹងសុំប៉ុណ្ណេះសិនណាណាព្រោះអីគេខលមកច្រើនពេកចឹងវាពិបាកនឹងអូខេអរគុណច្រើនហ្នឹងហើយនេះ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 បង្កងប្រពន្ធហើយ8ក្បាល1គីឡូហើយប៉ុណ្ណេះនេះដាច់តាគៀបជាងមេស្រឡាញ់ផ្ដាំហើយនេះអាណាដាច់តាគៀបតែជាកូនច្រើនបើមេវិញកូនច្រើនតែម្ដងអូខេអរគុណអូខេចឹងប៉ុណ្ណឹងសិនបានហើយហ្នឹងហើយអូខេអរគុណហ្នឹងហើយគេខលមកច្រើនដាច់អស់លេងហើយហ្នឹងហើយអូខេអញ្ចឹងប៉ុណ្ណឹងសិនហើយអរគុណច្រើនហ្នឹងហើយចាំជួយ like page ម្នាក់មួយផងហើយជួយ share ផងដើម្បីផ្ដល់ចំណេះដឹងចែកចម្លែកចំណេះដឹងបន្តិចទៀតខ្ញុំនឹង like នៅកន្លែងផ្សេងទៀតដើម្បីឲ្យពួកគាត់ដឹងថាខ្មែរយើងជំនឿខ្មែរយើងក៏អាចផលិតបង្កងឬក៏ផលិតផលសម្រាប់ប្រទេសខ្លួនឯងបានហ្នឹងហើយអរគុណច្រើនហើយកុំភ្លេចខលចូលលេខទូរស័ព្ទ0885383714អាចតេតងប្រឹក្សាយោបល់បានការចំប្រកងមួយនេះហើយកូនក៏មានលោកដែរកូនច្រើនមែនទែនខ្ញុំអត់ដែរលក់ប្រកងសាច់ទេខ្ញុំលក់តែប្រកងពូជក្នុងមួយខែមួយខែហ្នឹងកូនយ៉ាងតិចហ្នឹងក៏10000ក្បាលដែរក្នុងមួយខែនេះកូនសក់ច្រើនហ្នឹងឥឡូវទៅមើលសក់ហើយណាសក់ហើយសក់ច្រើនណាសក់ដូចក្តាមស្រែអញ្ចឹងអូខេអរគុណអញ្ចឹងប៉ុណ្្នឹងសិនបានហើយ